មរានប៉ោញោមអូចូលមើលមុនគេមកណាញោមមកឡាយបកស្រាយសំណួរញោមតិចគាត់សួរថ្ងៃមុនសន្យាថាឆ្លើយគាត់ហើយក៏តែផ្លិចទៅម្លងឥឡូវមានពេលទំនេរត្រឡប់មកវិញតែឃើញការសួររបស់គាត់សួរយូរហើយខ្ញុំសុខសប្បាយអត់ខ្ញុំចាំមើលចូលមើលបាន4 5នាក់ទៀតអាត្មានឹងបកស្រាយសំណួរខ្ញុំគាត់សួរបន្តិចគាត់សួរអំពីរឿងពួកមនុស្សអក្រក់ណាធម្មតាយើងចំណាំតែនិយាយថាអ្នកធ្វើល្អបានល្អធ្វើអក្រក់បានអក្រក់អញ្ចឹងអ្នកធ្វើអក្រក់មិនសមណាចម្រើនពីនឹងអាត្មាធ្លាប់និយាយតាមមនុស្សចាស់តាំងពីក្មេងមិនបានយល់ទេពីរឿងហេតុផលអីនោះគ្រាន់ថាកើតមកយាយតាគាត់នាំទៅវត្តហើយគាត់ចំណាំតែនិយាយគាត់ថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់អ្នកធ្វើល្អទៅបានសុខអ្នកធ្វើអាក្រក់រងទុក្ខទាំងបច្ចុប្បន្ននិងជាតិខាងមុខគេនិយាយអញ្ចឹងអ្នកធ្វើល្អបានល្អក្នុងបច្ចុប្បន្នផងក្នុងបរលោកផងនិងជាតិខាងមុខផងអ្នកធ្វើអាក្រក់ជួបនៅហេតុការមិនល្អវិនិច្ឆ័យកម្មក្នុងបច្ចុប្បន្នផងរងទុក្ខបច្ចុប្បន្នផងបរលោកផងពាក្យនឹងធ្លាប់និយាយតាមយាយតាធ្លាប់ពោលតាមគាត់តាំងពីនៅក្មេងក៏មិនដឹងថាមូលហេតុមកវាយ៉ាងម៉េចដែរតាមពិតទៅខ្ញុំពាក្យនឹងគេនិយាយណាមិនមែនអ្នកណាមួយបង្កើតចេះតែនិយាយលេងឲ្យតែបានទេសម្បីតែប្រសាមពុតក៏ព្រះអង្គពោលយ៉ាងដែរគ្រាន់ថាការពោលបបពុតបន្ទាប់ពីព្រះអង្គពោលបែបរបៀបខ្លីយ៉ាងហើយព្រះអង្គមានការពយល់យ៉ាងឲ្យហេតុឲ្យផលផ្សេងៗទៀតធ្វើយើងយល់បានណាតែដល់ពេលយើងមិនបានទៅទទួលអាឡៃហេតុផលនោះវាចាំតែពាក្យខ្លះធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់មកដល់ពេលឥឡូវនេះញោមមានមនុស្សបន្តិចអ្នកទេដែលឆ្ងល់អាឡៃហ្នឹងគាត់ថាចុះពូអ្នកធ្វើអាក្រក់ទាំងឡាយឬថាធ្វើអាក្រក់បានអាក្រក់មិនយល់ធ្វើអាក្រក់ចេះតែចម្រើនវិញអាត្រង់ណាដែលថាចម្រើនណាអត្រមថាអ្នករកស៊ីពុកអលួយគេប្រវាញ់គេជិះជាន់គេអានសាក់អានយោអំណាចមិនគាត់មិនឃើញមានាទ្របចេះតែឡើងតំណែងចេះតែឡើងអញ្ចឹងក្នុងស្រុកយើងអញ្ចឹងណាគេធ្វើអាក្រក់ជាងការអាក្រក់ពេញបន្ទុកវាសមនឹងរងទុកទោសទណ្ឌពីច្បាប់រដ្ឋវាទៅជាឡើងតំណែងអញ្ចឹងណារឿងនោះខ្ញុំអាចឃើញបានស្រុកយើងអ្នកខ្លះលើតែប្លន់ដីគេមិនឈប់បានគ្មានណារករឿងសោះកាប់ព្រៃផងផ្លន់ដីផងអ្នកស្រុកយំយែកមិនត្រឹមតែមានបញ្ហាគេចាប់ដាក់គុកទេវាទៅជារឿងឡើងតំណែងវិញទ្រព្យចេះតែមានទៅតំណែងគេចេះតែឡើងទៅអាត្រង់កន្លែងនោះវាប្រច្រាស់ជាមួយនឹងពាក្យអ្វីដែលយើងនិយាយថាអ្នកធ្វើអាក្រក់វាសងទៅបានអាក្រក់ឯងតែអាក្រក់ឯងវាចាប់ឯងមិនគាត់ទៅវាស្រួលវិញអញ្ចឹងណាញោមគាត់សួរកន្លែងហ្នឹងហើយអាត្មាចង់បញ្យលមូលហេតុតិចតើតើរឿងកម្មផលកន្លែងនឹងឲ្យញោមបានស្ដាប់ហើយគិតមើលទាំងអស់គ្នាទៅសូមបញ្ជាក់ខាងដើមថាពាក្យថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ហ្នឹងពុទ្ធក៏ព្រះអង្គពោលយ៉ាងដែរអញ្ចឹងណាបានថាការពោលរបស់ព្រះហ្នឹងរៀងមានភាសាស្រួលស្ដាប់យើងតិចព្រះអង្គថាបុគ្គលអ្នកធ្វើអាក្រក់រំលែងទទួលនៅផលដែលកើតចេញពីអំពើអាក្រក់ចំណែកអ្នកធ្វើល្អរំលែងទទួលនូវផលដែលកើតចេញអំពីទង្វើល្អហ្នឹងអញ្ចឹងណាដល់ពេលយើងនិយាយស្រួលស្ដាប់ថាធ្វើល្អបានល្អ
ធ្វើអាក្រក់បានអាក្រក់ណាកន្លែងពាក្យថាបានគេលោយល់ច្រឡំបានជាអាត្មានឹងលើកពុទ្ធដីកាស្ដាប់នោះពួកពាក្យថាបានធ្វើល្អបានល្អមិនថាការទៅធ្វើល្អនោះធ្វើដើម្បីបានដែរគឺថាយើងយកបាយទៅឲ្យគេស៊ីចឹងដើម្បីបានមកយើងដែរបានល្អយ៉ាងម៉េចវាមិនមែនបានអីចឹងទេប៉ុន្តែយើងនិយាយតាមភាសាខ្មែរយើងដែលចំណាំនិយាយថាធ្វើល្អបានល្អចង់និយាយថាតែកណាកុសលបុណ្យកើតទៅផលរបស់វាដែលជាផលល្អនោះវាកើតហើយវាមិនអាចទៅជាកាត់ក្រក់បានទេហើយយើងដាំស្វាយបានផ្លែស្វាយដាំដូងបានដូងចឹងណានៅពេលយើងបដោះវល់បដោះពេជ្រវាប្រកបជាបានលវិញដាំស្ដៅបានស្ដៅគឺចង់និយាយចឹងតែមិនមែនចង់និយាយថាអ្នកទៅធ្វើដើម្បីបានសពទៅជាបុណ្យមិនមែនចឹងណាអាតាមថាបច្ចៈខាងដើមនេះសិនទីសាខ្មែរយើងថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ដល់ពេលប្រសាមពុទ្ធព្រះអង្គថាកុសលនិងអកុសលនឹងមានផលជារបស់វាបុគ្គលធ្វើកុសលកុសលនឹងឲ្យផលក្នុងបច្ចុប្បន្នផងបរលោកផងជាតិមុខដល់ពេលអកុសលដែលបុគ្គលធ្វើហើយនឹងឲ្យផលក្នុងបច្ចុប្បន្នផងនឹងបរលោកផងប៉ិនវាចម្លែកអីវាសំគាត់សួរហ្នឹងហើយវាចម្លែកអីនៅត្រង់ថាអ្នកធ្វើអាក្រក់ស្រុកយើងមានច្រើនណាស់បានហេតុអីពួកគេនៅតែចម្រុងចម្រើននៅតែទៅមុខអញ្ចឹងណាទៅមុខត្រង់ណាត្រង់ថាលុយចេះតែមានទៅយុសៈអំណាចក៏ចេះតែឡើងទៅអត់មានល្បិះល្បាញអីទៅវិញសោះតើវាសមនឹងសមនឹងពាក្យថាធ្វើអាក្រក់បានអាក្រក់នឹងអត់អញ្ចឹងណាអាត្មានឹងបញ្យល់ពីមូលហេតុសួរថាហេតុអីបានជាការធ្វើអាក្រក់ខ្លះនៅក្នុងបច្ចុប្បន្នសោះมันបានទទួលផលដែលកើតចេញពីការធ្វើអាក្រក់ហើយវាទៅជាមានភាពរីកចម្រើនខាងទ្រព្យសម្បត្តិខាងអំណាចយុសាអីថែមទៀតណាតើវាយ៉ាងម៉េចតើស្អីអំណាចស្អីដែលមករសារបុគ្គលក្នុងទុកណាញោមត្រូវយល់ត្រូវគិតឡើងនេះមិនត្រូវយល់ទេអាត្មាធ្លាប់បាននិយាយថារាល់កំណើតបងសັດម្នាក់ដែលកើតមកជាមនុស្សប្តីទេវតាក្តីមេព្រំប្តីណាល្អនិងអាក្រក់ដែលយើងទទួលបានក្នុងបច្ចុប្បន្ននោះមានមួយចំណែកធំដែលវាជាផលរបស់អំពើកម្មចាស់ដែលបានធ្វើតើស្អីទៅដែលជាផលរបស់កម្មចាស់ដែលបានធ្វើដូចកំណើតយើងកើតមកយើងមុខមាត់អវយវៈរាងកាយបញ្ញាស្មារតីតកូលញាតខ្ញុំក៏មើលបុគ្គលពួកខ្លះណាគ្រាន់តែបើកភ្នែកមកភ្លាមណាពីការខ្វល់ខ្វងមកតែម្ដងឯណាខ្លះទៀតបើកភ្នែកមកនោះសាច់ឈាមគេពណ៌សម្បុរគេភ្លឺថ្លាស្អាតមកវាខុសគ្នាគេប្រសិនបើកុំតាក់តងដោយអំណាចនៃកម្មដែលបុគ្គលបានធ្វើសអញខ្មៅនឹងវាដូចគ្នាបាត់ហើយយ៉ាងខ្ញុំបើកុំមានហេតុផ្សេងគ្នាបើកុំមានហេតុបច្ច័យផ្សេងគ្នាវាដូចគ្នាបាត់ហើយអញ្ចឹងរឿងសបកកាយរបស់មនុស្សដែលកើតមកអវយវៈមុខមាត់កម្លាំងកាយពណ៌សម្បុរដែលបុគ្គលម្នាក់ទទួលបានមកចាប់តាំងអំពីការបើកភ្នែកមកឃើញពលឺថ្ងៃដែលវាមិនដូចគ្នានោះសបញ្ជាក់ឲ្យឃើញថាវាតាក់តងនឹងកម្មដែលជារបស់ខ្លួនបានសាងពួកមនុស្សការរស់នៅក្នុងពេលឥឡូវហ្នឹងបើយើងនិយាយក្នុងពេលឥឡូវយើងធ្វើបាបហើយនឹងបុណ្យដល់ពេលបាបនឹងបុណ្យហ្នឹងដែលជាហេតុជាបច្ច័យយើងនិយាយអញ្ចឹងដែលជាក្របពូជវានឹងសាងនៅបដិសន្ធិវិញ្ញាណវិញ្ញាណកើតមានហើយវានឹងសាងនៅអីទៀតវិញ្ញាណហ្នឹងវាជាហេតុសាងនាមនឹងរូបនាមនឹងរូបគឺស្អីនាមនឹងរូបគឺយើងហ្នឹងនិយាយសូស្ដាប់ណានាមរូបគឺរូបរាងកាយហើយនឹងចិត្តរបស់យើងឥឡូវនេះនឹងថានាមរូបវាសារព្រះណានាមនឹងរូបនាមធម៌គឺពួកចិត្តចេតសិកដល់ពេលរូបគឺសបកកាយអានាមហើយនឹងរូបនេះណាវាមានការកើតឡើងដោយអំណាចឥទ្ធិពលរបស់វិញ្ញាណដល់ពេលវិញ្ញាណនឹងមកពីណាដែរវិញ្ញាណថាមកអំពីតួបាបនឹងបុណ្យ
ដែលបុគ្គលម្នាក់ម្នាក់បានសាងដល់ពេលអញ្ចឹងណាព្រោះហេតុតែបុគ្គលសាងបាបផងបុណ្យផងខ្លះក៏បាបច្រើនខ្លះក៏បុណ្យច្រើនវាមិនស្មានស្មើគ្នាអញ្ចឹងបានជាកំណើតរបស់សត្វលោកព្រោះតែបើកភ្នែកមកភ្លាមអ្នកខ្លះកើតមកនឹងមានម៉ែអត់ឪឪស្លាប់ទៅបាត់ទៅព្រោះកើតហើយឪពុកស្លាប់ទៅបាត់មកជួនកាលបើកទៅភ្នែកមកម្ដាយស្លាប់ទៅបាត់បើកទៅភ្នែកមកជួនកាលនោះមើលនៅផ្ទះគ្មានដបូលប្រក់បាំងចិត្តរបស់សេចក្នុងលហាមទាំងវាបើកភ្នែកមកហើយរូបរាងកាយវិញក៏ខ្វន់ក៏ខ្វងក៏ភ្នែកក៏ងឹតអីចឹងទៅខ្នងកោមស្វិតដៃស្វិតជើងសម្បល់ខ្មៅអាក្រក់បានមកខាងបាត់មកខាងអញ្ចឹងណាចំណែកបុគ្គលឡោះទៀតគាត់ទៅបើកភ្នែកមកភ្លាមគេកើតទៅតកូលទ្រពហ្មងម៉ែឪគេនឹងមានមកសាច់មកស្រាច់មកសតទាំងផ្ទះសបែងគោកបីលុយកាក់បងប្អូនអំណាចយុសាស្ត្ររបស់គេនឹងគឺមានតាំងពីគេកើតមកអាត្រង់កន្លែងហ្នឹងបញ្ជាក់ឲ្យឃើញថាទាំងវើផលដែលបានមកនឹងហៅថាផលនឹងហៅថាផលបាទញោមមើលតាណាមិនចេញទេញោមមើលទៅរូបរាងកាយរបស់ញោមទៅពេលដែលកើតមកណាទីរូបពីរអ្នកដែលមានសភាពផ្សេងគ្នាគឺជាផលដែលបានមកអំពីទង្វើកម្មផ្សេងគ្នាត្រង់កន្លែងហ្នឹងអ្វីដែលអាត្មាកំពុងតែនិយាយហ្នឹងចង់និយាយថាបុគ្គលពួកខ្លាំងពីមុនញោមជាអ្នកសាងកុសលអំពីអតីតកាលនឹងសាងកុសលចែកទានរសាសិលតាំងនៅក្នុងភាវនាអីយ៉ាងដែរជួយសង្គ្រោះជនដទៃមានទាំងអបច្ចយនៈវិជាវចៈតាស្អីខ្លះដែលជាបុណ្យកុសលរបស់បុគ្គលនោះចែកម្លេះទ្រព្យដល់គេផងគោរពចាស់ទុំមានទាំងគេរវៈមានទាំងការខ្វល់ខ្វាយដាក់កាយដាក់ចិត្តរបស់ខ្លួនទៅបម្រើសង្គ្រោះជនដទៃមានទាំងសុចរិតធម៌ក្នុងខ្លួនមានទាំងសិលមានទាំងភាវនាការអប់រំចិត្តអំពើទាំងកុសលទាំងប្រមាណដែលបុគ្គលបានធ្វើមកណាអាទាំងអស់នោះវានឹងរួមផ្សំគ្នាសហការគ្នាធ្វើការរួមគ្នាជាតួសង្ខារនាំមកនៅវិញ្ញាណដែលជាតួកំណត់របស់មនុស្សក្នុងពេលឡូវប៉ុន្តែថាប្រសិនណាបើបុគ្គលនឹងមិនទាន់បានអស់អវិជ្ជាទេណាបុគ្គលដែលបានធ្វើអំពើបាបបុណ្យពីមុនមិនទាន់អវិជ្ជាទេណាបុណ្យកុសលដែលពួកគេបានធ្វើមកទាំងប្រមាណហ្នឹងវាត្រឹមតែជាស្បៀងសម្រាប់តែសេចាយតែប៉ុណ្ណោះមិនមែនបានន័យថាបើខ្ញុំធ្វើបុណ្យអំពីជាតិមុនជាតិក្រោយទៀតកើតជាមនុស្សល្អជាតិក្រោយទៀតក៏ល្អល្អហើយទៅជាល្អល្អទៅជាល្អអត់អញ្ចឹងទេខ្ញុំស្ដាប់តន់ណាទាំងពើល្អដែលបុគ្គលធ្វើពីមុនណាដែលបុគ្គលម្នាក់បានធ្វើពីមុនវាសហការគ្នាធ្វើការជាមួយគ្នាបង្កើតនៅវិញ្ញាណវិញ្ញាណនាំមកនៅនាមរូបអញ្ចឹងបងកុសលទាំងអស់ហ្នឹងបានត្រឹមតែជាស្បៀងទេក្នុងការសាងនៅរូបធម៌នាមធម៌ថ្មីត្រឹមតែជាពូជទេប៉ុន្តែវាគ្មានឥទ្ធិពលសម្រាប់ចាត់ចែងថាអ្នកឯងបើធ្វើល្អពីមុនជាតិក្រោយត្រូវតែល្អទៀតត្រូវតែមានកម្រិតល្អត្រូវតែសន្តានល្អត្រូវតែជាមនុស្សល្អទៀតអត់អញ្ចឹងទេអត់ទៀងទាត់ទេព្រោះហេតុអីព្រោះថាមនុស្សកាលណានៅមានអវិជ្ជាទេអវិជ្ជានឹងវាជាហេតុវារញច្រានឲ្យអ្នកដែលកើតមកមានទ្រព្យស្រាប់មានយសស្រាប់មានមុខមាត់ស្រាប់កម្លាំងកាយល្អស្រាប់នឹងឆ្លៀតធ្វើបាបតែមកព្រោះកាលណានៅវិញទេអាអ្វីដែលយើងសល់មកល្អល្អពីមុនវាបានត្រឹមតែជាកម្លាំងដើម្បីយើងធ្វើបាបតែមកអញ្ចឹងបុគ្គលពួកខ្លះណាញុំដែលគាត់កើតមកជាតកូលកូនអ្នកមានមានខ្សែមានឆ្លាយមានអីគ្រប់មានលុយមានកាក់គ្រប់គ្រាន់ហ្នឹងប៉ុន្តែភាពល្ងង់វានៅក្នុងគាត់មានវានៅមានក្នុងគាត់អាភាពល្ងង់ទាំងប្រមាណអវិជ្ជាទាំងប្រមាណវានៅមានដល់អញ្ចឹងណាដល់ពេលអញ្ចឹងគាត់អាស្រ័យនៅទ្រព្យអាស្រ័យនៅយសស័កអាស្រ័យនៅកម្លាំងអាស្រ័យនៅរូបរបស់គាត់ហ្នឹងយកអាទាំងអស់ហ្នឹងទៅប្រើប្រាស់
នៅក្រោមការបង្កប់បញ្ជារបស់អវិជ្ជានឹងតែម្ដងនៅក្រោមអត្តពលភាពរងងរបស់គាត់តែម្ដងដល់ពេលអញ្ចឹងបានតានឹងយកទៅធ្វើបាបដែរតាអាត្មាកំពុងតែនិយាយពីអីអាត្មាចង់និយាយថាបុគ្គលពួកអ្នកដែលធ្វើបាបឲ្យមិនសាបសូន្យតាណានៅតែបានទទួលភាពចម្រើនរុងរឿងក្នុងជីវិតតកតងរឿងទ្រព្យនឹងអីក្នុងបច្ចុប្បន្នហ្នឹងវាមានចំណែកឃុំក្រងដោយអំណាចនៃកម្មវាមានចំណែកឃុំក្រងដោយអំណាចនៃកម្មចង់និយាយថាតួរាងកាយការប្រព្រឹត្តទៅរបស់គាត់ក្នុងពេលបច្ចុប្បន្នឥឡូវហ្នឹងវានឹងដោះដាលទៅមុខវានឹងជួបប្រសពនៅផលល្អល្អល្អទៅមុខរហូតណាបើទោះជានៅក្នុងធ្វើបាបក៏ដោយអាទាំងអស់ហ្នឹងវាអាចតាំងនៅបានដោយអំណាចអីដោយអំណាចថាតួកម្មដែលជាកុសលរបស់គាត់នឹងបានឃុំក្រងខ្ញុំយល់ទេតួកម្មដែលជាកុសលរបស់គាត់ដែលធ្វើពីមុនដែលស្មារតីបាននិយាយថាមានសិលមានទានមានភាវនាមានស្អីមានស្អីក៏គង់ណាវាមានតួនីតិក្នុងការចាត់ចែងឲ្យបុគ្គលនឹងបានប្រសើរទាំងពីរូបកាយទាំងប្រាជ្ញាស្មារតីពណ៌សម្បុរទាំងពីយសស័កស្អីស្អីដែលទទួលបានចំណាយខ្លះអាតួកម្មដែលខ្លួនបានធ្វើពីមុនគឺជួយឃុំក្រងបុគ្គលនឹងឲ្យអស់អត្តពលរបស់វាប្រសិនបើមិនអស់អត្តពលរបស់វាទេវាប្រែប្រួលទៅណាទេអញ្ចឹងបើតួជាអ្នកឯងធ្វើបាបក៏ដោយបើតួជាអ្នកឯងធ្វើបាបក៏ដោយអ្នកឯងយកយួសយកស័កយកលៀបយកមុខមាត់យកពណ៌សម្បុររាងកាយសុខភាពយកញាតយកបរិវារដែលបានមកអំពីបុណ្យណាតួជាអ្នកឯងយកអានឹងទៅធ្វើអំពើបាបក្នុងបច្ចុប្បន្នប៉ុន្តែបាបនេះដែរអ្នកឯងធ្វើភ្លាមនឹងវាអត់មានឥទ្ធិពលក្នុងការឲ្យផលឡើយទេអ្នកឯងរស់នៅដោយអំណាចនៃឥទ្ធិពលរបស់កម្មចាស់ជាអ្នកគុំក្រងដល់ពេលអញ្ចឹងអាត្រង់កន្លែងហ្នឹងដែលញោមចេះថាទីមនុស្សធ្វើបាបក្នុងបច្ចុប្បន្នឮតែគេនិយាយថាធ្វើបាបបានបាបវាសោះតែធ្វើបាបហើយវាដណ្ដាបហើយនេះក៏នៅតែចម្រើនអញ្ចឹងមិនក៏នៅតែគង់វងនៅតែថិតថេរអញ្ចឹងថាពួកគេរស់នៅដោយអំណាចកម្លាំងកម្មគុំក្រងកម្លាំងកម្មឯណាដែលជាកុសលដែលពួកគេបានធ្វើហើយវានៅតែគុំក្រងអ្នកហ្នឹងញ៉ាំឯងធ្វើបាបអីធ្វើទៅប្រសិនបើតួកម្មដែលខ្លួនបានធ្វើបុណ្យដែលខ្លួនបានធ្វើអំពីមុននឹងវាមានឥទ្ធិពលខ្លាំងវានៅតែគុំក្រងបុគ្គលនឹងឲ្យនៅតែមានសុវត្ថិភាពឲ្យនៅតែល្អឲ្យនៅតែថេរអញ្ចឹងវាអញ្ចឹងអារឿងកម្មផងហ្នឹងវាមិនមែនថាមិនដូចយើងថាអ្នកឯងធ្វើបាបនឹងអាចមិនឲ្យផលទៅឯងទេអញគិតថាឲ្យឯងនឹងបានផលល្អនឹងត្រូវឯងខ្លាចជាមនុស្សល្អទេឥឡូវឯងខ្លាចជាមនុស្សក្រអញអញនឹងមិនឲ្យផលវាអត់គិតអញ្ចឹងទេរឿងច្បាប់កម្មវាអត់គិតអញ្ចឹងទេវាមានការផ្លាស់ប្ដូរវាប្រឡាក់ទៅអញ្ចឹងឯតែឯងធ្វើម៉េចឯងត្រូវបានទទួលផលបែបហ្នឹងអញ្ចឹងបានជាបុគ្គលពួកខ្លះដែលគាត់មានកម្លាំងខ្លាំងសម្រាប់បៀតបៀនគេដឹងថាតួរឿងកាយរបស់គាត់ការចេញពីអីដែរការចេញពីអំពើបុណ្យដែលខ្លួនបានធ្វើភាពឆ្លាតវៃលះអាលហួនរបស់គាត់នេះដែលការចេញពីសុខភាពល្អរាងកាយល្អហ្នឹងដែលបានមកអំពីណៃកម្មចាស់ហ្នឹងដែលគាត់យកទៅធ្វើបាបមកពីបុណ្យរបស់គាត់ប៉ុន្តែដោយអំណាចថាតួលងងខ្លៅនឹងវានៅមានវាជាប់តាមមកហើយអ្វីដែលគេទទួលបាននឹងបានត្រឹមតែជាឈ្នន់សម្រាប់ទៅធ្វើបាបបន្តទៀតដែលអាត្មាកំពុងតែនិយាយនេះណាចង់និយាយថាតួកម្មដែលបុគ្គលនោះបានធ្វើហើយវាជួយគុំក្រងមិនថាអ្នកឯងក្នុងពេលបច្ចុប្បន្នអ្នកឯងធ្វើអីក៏ដោយប៉ុន្តែរូបហើយនឹងកាយរូបហើយនឹងនាមរូបរាងកាយអត្តភាពរបស់អ្នកឯងដែលឆ្នៃចេញពីបុណ្យណាដែលបុណ្យឆ្នៃហើយហ្នឹងត្រូវទទួលត្រូវសោយផលរបស់វាឲ្យអស់អត្តពលរបស់វាយ៉ាងបានទីអ្នកធ្វើបាបនៅតែល្អនៅតែខេនៅតែមមមួននៅតែដដែលមិនឃើញទៅណាណាព្រោះកម្លាំងកម្មដែលពួកគេបានធ្វើជាកុសលវាជួយគុំក្រងវាជួយរសាវាអញ្ចឹងអានឹងមួយចំណែកខ្ញុំស្ដាប់តរណាព្រោះញោមចូលស្ដាប់មិនស្មើគ្នាឥឡូវអាត្មានិយាយពីសំណួររបស់ញោម
ខ្លីបន្តិចហើយឆ្លោយសាដើមបន្តិចថាយើងចំណាំតែនិយាយថាធ្វើបាបបានបាបធ្វើបន់បានបន់ចុះមនុស្សអាក្រក់ខ្លះធ្វើនៅក្នុងសង្គមសពថ្ងៃនេះធ្វើតែបាបមិនក៏ពួកគេរស់នៅស្រួលហើយចម្រើនជាងមុនទៅទៀតភាពយកស្ដែងលុយកាក់ក៏ជាទៅសវោទៅធ្វើអាក្រក់នោះយករបស់គេទាំងដុលទាំងដុលរបស់រដ្ឋរបស់អីចឹងហើយតំណែងយុសាមិនបានធ្លាក់ឲ្យវាទៅជាតម្លើងថែមទៀតអីចឹងណាសួរថាតើវាសមនឹងពាក្យថាធ្វើបាបបានបាបអត់ថាគ្មានអីមិនសមទេព្រោះហេតុអីបានជាអញ្ចឹងមូលហេតុទី1ត្រង់ថាបុគ្គលដែលកើតមកនោះណាទទួលបានអវយវ័យក្នុងបច្ចុប្បន្នដោយរូបរាងកាយល្អសុខភាពល្អពណ៌សម្បុរភ្លឺស្អាតកើតក្នុងតកូនអ្នកមានយុសមានស័កមានអំណាចមានញាតអីហ្នឹងណាអាទាំងអស់នោះវាត្រូវចាត់ចែងដោយកុសលដែលខ្លួនបានធ្វើពីមុនប៉ិនយើងសួរថាចុះបើពីមុនអ្នកឯងជាមនុស្សល្អធ្វើល្អអញ្ចឹងចុះមិនបច្ចុប្បន្នមិនក៏វាមិនរុញឲ្យទៅល្អទៀតថាវាអត់មានភាពថិតថេរទេអត់មានភាពទៀងទាត់ទេនៅក្នុងគោលការណ៍នៃច្បាប់ធម្មជាតិណាប្រសាងពុទ្ធព្រះអង្គបានសម្ដែងថាកុសលអាចជាបច្ច័យដល់អកុសលខ្ញុំស្ដាប់ឲ្យតាន់វាមាន4កុសលជាបច្ច័យដល់កុសលចង់និយាយថាការធ្វើល្អមកទាំងប្រមាណនឹងជាហេតុរុញច្រានឲ្យបុគ្គលនឹងមានកម្លាំងក្នុងការធ្វើល្អទៀតអញ្ចឹងណាខ្ញុំកុសលជាបច្ច័យដល់កុសលអានោះក៏មានកុសលជាបច្ច័យដល់អកុសលអំពីអតីតកាលអំពីអតីតជាតិខ្លួនឯងធ្វើល្អមានកុសលកើតក្នុងចិត្តដល់ពេលកំណត់ឲ្យកើតមកនឹងបានអត្តភាពល្អស្អីល្អស្អីល្អហ្នឹងវាមិនមែនធ្វើល្អទៀតណាវាវង្វេងទៅក្នុងអវ័យដែលខ្លួនឯងកំពុងតែមានអវិជ្ជាវានៅមាននោះភាពងងវានៅមានចុះចំពាក់នៅតែមានអីតែមានដល់ពេលយកអាស្អីដែលបានមកពីការធ្វើល្អរបស់ខ្លួនទៅធ្វើអាក្រក់ម្ដងកុសលជាបច្ច័យដល់អកុសលខ្ញុំតាមទាន់ណាមួយទៀតអកុសលជាបច្ច័យដល់អកុសលការធ្វើបាបនៅក្នុងដិតកាលខ្លះដែលបុគ្គលបានធ្វើហើយនឹងកំណត់ដោយកើតមកជាឆ្កែជាឆ្មាជាសត្វព្រៃបើបានជាផ្លាត់កើតជាមនុស្សខ្វិនខ្វងនេះអាអត្តភាពដែលវេទនាបែបហ្នឹងជាហេតុនាំឲ្យធ្វើបាបថែមទៀតកើតមកជាសត្វព្រៃអញ្ចឹងមានតែចំណីមានតែសាច់គេជាអាហារអញ្ចឹងវាខំគេស៊ីថែមទៀតទៅតែកើតជាឆ្កែជាឆ្មានោះបានអត្តភាពបែបហ្នឹងលំបាកតោកយ៉ាកនោះមានទឹកបានបំពេញកុសលអីធ្វើតែអកុសលថែមទៀតទៅតែកើតជាសត្វព្រៃអញ្ចឹងទៅខំសត្វដតីស៊ីអញ្ចឹងទៅឃើញទេអានឹងគេហៅថាអកុសលជាបច្ច័យដល់អកុសលព្រោះតើការធ្វើបាបអំពីអតីតកាលហ្នឹងអត្តភាពដែលបានមកតោកយ៉ាកហ្នឹងយកអត្តភាពតោកយ៉ាកហ្នឹងជាហេតុជន់នៅលើអាហ្នឹងទៅធ្វើបាបថែមទៀតមិនអាចមានឱកាសធ្វើល្អទេអញ្ចឹងណាដល់ពេលមួយទៀតអកុសលដូចគ្នាតែជាបច្ច័យដល់កុសលវិញអ្នកខ្លះនេះយំអំពីអតីតកាលធ្វើបាបដល់ពេលកំណត់ដែលបានមកក្នុងបច្ចុប្បន្នលំបាកតោកយ៉ាកវេទនាជាងគេជាងឯងក្រក៏ក្រអីក៏ក្រប៉ុន្តែអាភាពក្រភាពលំបាកភាពស្អីស្អីអីជាដើមនោះវាធ្វើឲ្យជាបុគ្គលនោះមានភាពតស៊ូខ្នះខ្នែងប្រឹងប្រែងអភិវឌ្ឍខ្លួនឯងត្រូវបានគេអាណិតអាសូរណានាមួយប្រោសបណៃមេត្តាណែនាំបញ្យលទៅបុគ្គលនោះក្លាយទៅជាមនុស្សល្អទៅបំពេញបុណ្យកុសលទៅវិញទៅវាទៅជាយ៉ាងទៅបើទៅកើតចំកូនអ្នកមានវិញវ័នហ្គេមផងស្រីផងស្រាផងលុយផងណាយុសរៀនកុំរៀនអាទាំងអស់គ្មានណាជួយបានទៅវាកើតចំកូនអ្នកក្រអត់មានមានអ្នកពូនឹកវាដូចថាវាគិតថាខ្លួនឯងជាមនុស្សតូចតាចទៀតអញ្ចឹងចេះតែទន់ចេះតែស្ដាប់គេអញ្ចឹងគេនាំទៅឆ្វេងទៅស្ដាំគេចេះតែពយល់តែអាស្រ័យគេជាមនុស្សល្អអញ្ចឹងទៅបានជាហេតុជាបច្ច័យនឹងខ្លាចជាអ្នកដឹងខុសដឹងត្រូវហើយបំពេញបុណ្យកុសលទៅអាភិបតោកយ៉ាខ្លះដែលបានមកអំពីកម្មចាស់ហ្នឹងក៏ជាហេតុធ្វើឲ្យអ្នកឯងធ្វើល្អដែរ
ឬបើនិយាយក្នុងបច្ចុប្បន្នអ្នកខ្លះខ្ញុំក្នុងសម័យព្រះចង់ទៅជេរព្រះពេលដែលព្រះត្រាស់ដឹងគាត់មានម្ដងល្អយទេគាត់ខឹងគាត់ថាព្រះត្រាស់ដឹងទៅវាយល់គេចេះដឹងទៅវាលុបគេឈ្មោះគាត់អីចឹងគាត់មានគំនុំគាត់មានគំនិតអាក្រក់ទៅវាចំណាយទៅបំណងជេរព្រះថាការដើរទៅណាជំហានបោះទៅគំនិតដែលទៅទៅមិនម្ដងល្អទេប៉ុន្តែពេលទៅព្រោះហេតុហ្នឹងនាំឲ្យបុគ្គលនឹងបានទៅជួបព្រះប្រសើរជាមួយព្រះអង្គប្រសាមពុទ្ធបញ្យលជាហេតុជាផលមកលំហោនៃឧបនិស្ស័យដែលខ្លួនឯងធ្លាប់មានខ្លះដែរពីមុនណាត្រូវបានសេចក្តីល្អរបស់ព្រះស្រូបទាញឲ្យវាដុសឡើងទៅវាទៅជាស្ដាប់ធម៌យល់ធម៌ឲ្យត្រាស់ដឹងទៅវិញទៅបំណងជេរវាយទៅខ្ញុំសម័យព្រះទៅបំណងជេរព្រះមកភ្លុកដល់ពេលទៅបានជេរព្រះណាវាទៅជារឿងទៅស្ដាប់មេរៀនរបស់ព្រះបញ្យលទៅទីជីត្រាស់ដឹងមុនគេមិនឯងហ្នឹងវិញក៏មានអកុសលមានពេលខ្លះជាបច្ច័យដល់កសលទៅវិញខ្ញុំយល់ហ្នឹងថ្ងៃហ្នឹងអាត្មាបាននិយាយ4មិញណាទុសលជាបច្ច័យដល់កសលក៏មានបុគ្គលពួកខ្លះក្នុងអតីតជាតិព្រោះតែរឿងធ្វើបុណ្យហើយបានដំណើរកាត់មកវិសុខស្រួលរូបក៏ល្អសបុលក៏ល្អសុខភាពក៏វិមមមានញាតកាត់ក្នុងវងតកូលមជ្ឈុំព្រោះនៅស្រួលបុលនេះអាកាសនឹងឯងអត្តភាពបែបនឹងឯងជាហេតុធ្វើឲ្យគេនឹងចេះតែមានការសេពគប់ល្អទេបានរៀនបានសូត្រអប់រំចិត្តអីយ៉ាងទៅមានឱកាសក្នុងការបំពេញបុណ្យកុសលវាយ៉ាងទៀតណានឹងគេហៅថាកុសលជាបច្ច័យដល់កុសលថែមទៀតអញ្ចឹងខ្ញុំដូចញោមមកស្ដាប់ធម៌អញ្ចឹងញោមមកស្ដាប់ធម៌មកទេសនាក្នុងថ្ងៃនេះឧទោសថាញោមបានយល់អំពីធម៌ដឹងពីខុសពីត្រូវអញ្ចឹងទៅអាការយល់ដឹងខុសត្រូវរបស់ញោមជាហេតុនាំឲ្យញោមនឹងទៅប្រើប្រាស់វាក្នុងពេលខាងមុខទៀតអានឹងគេហៅថាកុសលជាបច្ច័យដល់កុសលបុណ្យនៃណាដែលវាកើតក្នុងចិត្តម្ដងវាជាហេតុធ្វើឲ្យញាំងបុណ្យដតៃកើតខាងមុខទៀតអានេះគេហៅប្រភេទកុសលជាបច្ច័យដល់កុសលអានោះវាអញ្ចឹងដល់ពេលកុសលនេះជាបច្ច័យដល់អកុសលក៏មានអកុសលជាបច្ច័យដល់អកុសលក៏មានអកុសលជាបច្ច័យដល់កុសលក៏មានអាត្មាលើកបុណ្យចំណុចនេះណាកំពុងតែចង់និយាយថាបុគ្គលពួកខ្លះកើតមកឥឡូវមានយុះមានស័កមានមុខមានមាត់មានលុយមានកាក់ដល់ពេលពួកគាត់ទៅធ្វើអាក្រក់ហើយมันបានទទួលផលវិនាសសាសូនក្នុងពេលឥឡូវទេវានៅតែថិតខេនៅតែមាំមួនហើយចម្រើនថែមទៀតដោយលុយដោយកាក់សួរថាហេតុអីបានអញ្ចឹងដោយសារថាគាត់រស់នៅក្រោមឥទ្ធិពលនៃកម្មចាស់ដែលខ្លួនបានធ្វើអញ្ចឹងវាជាតែជួយឧបត្ថម្ភទៅរហូតខ្ញុំយល់ដូចភ្លៀងមកមេនៅនោះអញ្ចឹងវាជាតែហូរទឹកមកអញ្ចឹងបើមិនទាន់អត់ឥទ្ធិពលរបស់វាទេវានៅតែមានទឹកមករហូតខ្ញុំយល់ទេភ្លៀងនៅនោះខាងនោះវាខាងទួលអានេះវាទៅនៀបអញ្ចឹងទឹកភ្លៀងទាំងប្រមាណវាជាតហោមកអស់អត្តពលរបស់វាបុណ្យកុសលដែលបុគ្គលបានធ្វើហើយវាជាទៅជួយឧបត្ថម្ភទៅมันបានសម្គាល់ថាអ្នកឯងជាមនុស្សបែបម៉េចទេក្នុងពេលហ្នឹងអញ្ចឹងខ្ញុំมันបានសម្គាល់ថាអ្នកឯងជាមនុស្សអក្រក់តើអញមិនឲ្យផលទេអញមិនឧបត្ថម្ភណាទេអត់អញ្ចឹងទេតកម្មសាសនាបានសាងហើយវាត្រូវតែឲ្យផលតាមច្បាប់ពលវាទៅអញ្ចឹងដល់ពេលអញ្ចឹងបុគ្គលពួកខ្លះធ្វើបាបសោះនៅតែចម្រើនមកមួយសុខភាពនៅតែល្អប្រមងាប់សោះគេជេរពេញទឹកពេញដីលុយកាក់ដែលបានមកក៏នៅតែបានអីចឹងណាអំណាចយុសៈក៏នៅតែថិតថេរមានតែឡើងថែមទៀតអាទាំងអស់ហ្នឹងវាមានចំណាយចូលរួមដោយអំណាចនៃកម្មចាស់គុំក្រៅពួកគេអញ្ចឹងខ្ញុំអ្នកខ្លះទៀតគេបោះឲ្យតែងាប់គេធ្វើឃាតប្រមងាប់សោះ4 5ដងនៅតែរស់បានមកតរឥឡូវហើយរស់រស់អីរស់នៅបីក្រៅគេមិនក៏ប្រមងាប់មិនក៏នៅតែរស់បានហ្នឹងបុគ្គលបើមិនត្រូវបានអស់កម្មទេណាចង់និយាយថាបើកម្មជាអកុសលมันអាចឲ្យផលបានទេបុគ្គលមិនស្លាប់ទេចេះតែកិច្ចទៅផុតរហូតចឹង
អាទាំងអស់នោះណាវាមិនមែនមកអំពីអត្តពលរបស់អំពើតែខ្លួនបានធ្វើនៅពេលឥឡូវទេព្រោះធម្មតាបុគ្គលដែលធ្វើអាក្រក់ហើយវាត្រូវតែទទួលផលអាក្រក់ហើយផលអាក្រក់វាមិនអាចឧបត្ថម្ភឲ្យបុគ្គលនោះចម្រើនទេប៉ុន្តែបុគ្គលពួកនោះត្រូវបានឃុំក្រោមដោយអំណាចកម្មចាស់ខ្ញុំប្រាប់តោះណាអាត្មាកំពុងចង់និយាយថាការធ្វើអាក្រក់របស់ពួកគេនៅពេលឥឡូវណាមិនមែនការធ្វើនឹងជួយឃុំក្រោមរក្សាបុគ្គលនឹងទេប៉ុន្តែការធ្វើរបស់បុគ្គលនៅពេលឥឡូវនឹងវាអត់មានអត្តពលនឹងការឲ្យផលនៅពេលឥឡូវបុគ្គលនោះកំពុងតែរស់នៅប្រព្រឹត្តទៅដោយអំណាចនៃលំហកម្មចាស់ដែលខ្លួនបានធ្វើខ្ញុំប្រាប់តាន់អញ្ចឹងមិនថាឯងធ្វើស្អីឯងធ្វើល្អដោយឯងធ្វើក្រក់ដោយដរាបណាអត្តពលរបស់កម្មចាស់វាមានកម្លាំងវានៅតែឧបត្ថម្ភវានៅតែឲ្យផលទេបុគ្គលនោះនៅតែមានសភាពចម្រើនរុងរឿងនៅតែទៅមុខនៅតែថិតថេរអញ្ចឹងខ្ញុំខមមិនថាម៉េចទេអ្នកថាពិបាកមើលណាស់អ៊ីនធឺណិតខាងលោកប្អូនអាអាមិនចឹងវិញចាំមើលតិចណាវាពិបាកតិចខ្ញុំដោយសារអាត្មានៅជនបទនៅជនបទវាសូវមានសេវាប្រើស្មាតជនកាវិមានជនកាក៏អត់បើយប់ជ្រៅខ្ញុំអាត្មាសាឡាយយប់ជ្រៅក្បាលល្ងាចឡាយអត់បានទេក្បាលល្ងាចឡាយម៉ោង7ម៉ោង8គេប្រើច្រើននៅស្មាតហ្នឹងវាខ្សែតឡាយខាងដើកស្មាតហ្នឹងក្រុមហ៊ុនកាត់ចេញពីដើកតើដល់ពេលអញ្ចឹងទៅវាពិបាកអាត្មានៅស្រែហ្នឹងបើសិនបើឡាយយប់ហើយជាម៉ោង9ម៉ោង10ឡើងទៅវាអត់អីទេវាល្អបន្តិចតែដល់ពេលឡាយក្បាលល្ងាចអញ្ចឹងជាមួយគេកំពុងតែបើកពេញទៅពេញដីអញ្ចឹងជួនកាលឡាយឡាយខ្ញុំឃើញអាត្មាឡាយឡាយដាច់បាត់ឡាយឡាយបាត់សូន្យស្ងាត់បាត់ឈឹងឡាយលើកទី2វាអញ្ចឹងអញ្ចឹងវាមានបញ្ហាអ៊ីនធឺណិតតិចហើយខ្ញុំអាត្មានិយាយបន្ថែមតិចទៀតតកន្លែងមិញណាចង់និយាយថាបើបុគ្គលហ្នឹងធ្វើអាក្រក់ក៏ដោយធ្វើល្អក៏ដោយពួកគេនៅតែមានកម្លាំងសួរតែហេតុអីមានចំណែកចូលរួមដែលកើតចេញអំពីកម្មចាស់ដែលខ្លួនបានធ្វើអាកម្មចាស់ដែលខ្លួនបានធ្វើវាជួយឃុំក្រងរសារនឹងខ្ញុំយល់ហើយអញ្ចឹងបានថាអ្នកខ្លះគេបងឲ្យតែងាប់មិនព្រមងាប់សោះរស់នៅម្នាក់ឯងក្តៅគេក្តែកឯងអាអ្នកធ្វើល្អទាំងប្រមាណក្នុងបច្ចុប្បន្នឃើញងាប់ទៅធូធូមនុស្សធ្វើអាក្រក់គេងាប់សោះនៅបានយូរនោះយូរសួរតែហេតុអីបានអញ្ចឹងបើឃើញតែធ្វើអាក្រក់សោះមិនគូវាចេះតែទៅមុខដូចជាចម្រើនរុងរឿងអញ្ចឹងថាវាតេកតោនឹងអត្តពលរបស់កម្មខ្ញុំតាកាវៈកាណាវាមានអត្តពលវាឲ្យផលហើយវាមិនខ្វល់ថាអានោះជាស្អីទេអញ្ចឹងខ្ញុំដូចខ្ញុំរស់លុយអញ្ចឹងការពីញោមនៅអ្នកស្រែណាការញោមនៅស្រែខ្ញុំធ្វើចំការធ្វើស្រែផងប៉ះកងផងលក់ចាប់ហួយផងអូយសំលុយនៅពេលនោះខ្ញុំខ្លាចការញោមនៅជាអ្នកក្រខ្ញុំស្គាល់ចាស់ទុំខ្ញុំចេះចែកលែកខ្ញុំចេះចូលវត្តចូលវាចេះសង្គ្រោះជនដទៃដល់ពេលក្រោយមកថាបើខ្លួនឯងកើតទៅជាអ្នកមានសេពគប់មនុស្សខុសទៅវាដូរតថេទៅជាមនុស្សអក្រក់អញ្ចឹងលុយចាស់ណាខ្ញុំលុយចាស់ដែលខ្ញុំបានសល់មកទាំងប្រមាណហ្នឹងវាមិនមានអត្តពលលើខ្ញុំថាហេលុយនែឯងរកលុយនែកាលនែឯងរកអញមកហ្នឹងឯងរកអញហ្នឹងកាលនែឯងនៅជាមនុស្សល្អតើអញ្ចឹងឯងត្រូវចាយក្នុងរឿងល្អវាអត់អញ្ចឹងទេខ្ញុំយល់ហើយអាត្មាអាត្មាកំពុងតែនិយាយបែបជាឧបមាហ្នឹងខ្ញុំស្រាប់បានអត់ឧទាហរណ៍ថាខ្ញុំពីដើមជាអ្នកស្រុកអ្នកភូមិចំកាត់មាត់ញោកអ្នកក្រប៉ុន្តែនៅពេលនោះខ្ញុំមានជាស្រ័យល្អការនៅក្រណាចេះរាប់ញាតស្គាល់បងស្គាល់ប្អូនសង្គ្រោះម៉ែឪសាច់ញាតចេះជួយយកអាសាគេស្គាល់វត្តស្គាល់វាធ្វើបន់ធ្វើទានជាមួយប្រសងអីចឹងណា
ខំប្រឹងរកសេងសំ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 បានលុយមកបណ្ដុកអាលុយនឹងវាឧបត្ថម្ភឲ្យញោមនឹងចេះតែឈានទៅមុខណាខ្លាយទៅជាអ្នកមានសេដ្ឋកិច្ចធូរធារតិចតិចទៅយូរយូរមានស័កមានយុះដំណើរជីវិតវាមិនទៀងមានស័កមានយុះទៅខ្លាយជាអ្នកមានមុខមាត់ស្អកទៅជាមនុស្សក្រក់ដែរជួហេតុអីបានទៅជាមនុស្សក្រក់ព្រោះលោកធម៌ដែលវាមកបត់ជុំវិញខ្លួនវាចម្រើនដល់ខ្លួនឯងខ្លួនឯងខ្លាយជាមនុស្សក្រក់ដល់ពេលខ្លួនឯងខ្លាយជាមនុស្សក្រក់យកអាលុយចាស់ដែលខ្លួនរកមកក្នុងការដែលខ្លួនឯងជាមនុស្សល្អណាយកទៅចាយក្នុងទង្វើអាក្រក់ក្រក់នឹងតបលុយកាក់ទាំងប្រមាណដែលញោមបានរកមកការដែលញោមនៅជាមនុស្សមានអាស្រ័យល្អហ្នឹងវាគ្មានអត្តពលក្នុងការបញ្ជាញោមថាអេកាលណាឯងរកអញមកណាអញឯងជាមនុស្សល្អតើអញ្ចឹងឯងត្រូវចាយអញហ្នឹងយកអញទៅចាយក្នុងរឿងល្អល្អណាបើមិនចាយអញក្នុងរឿងល្អល្អទេអញឲ្យចាយអត់អញ្ចឹងឯងលុយកាក់ទាំងប្រមាណដែលញោមសំមកណាវាអត់មានអត្តពលទេគឺវាបានត្រឹមតែជាឈ្នន់វាបានត្រឹមតែជាឈ្នន់បំរើនៅភាពល្ងងខ្លៅរបស់ញោមតែប៉ុណ្ណឹងបុណ្យកុសលក៏អញ្ចឹងដែរញោមមនុស្សដែលមិនទាន់អវិជ្ជាពីមុនចែកលែកទានគោរពចាស់ទុំនឹងអតីតកាលណាជាមនុស្សល្អអញ្ចឹងធ្វើកុសលដល់ពេលដែលអត្តភាពបានមកនឹងវាល្អវារុងវារឿងវាចម្រើនអ្នកឈរនៅក្នុងសភាពបែបហ្នឹងភាពល្ងងនៅមានយកអ្វីដែលមានក្នុងពេលឥឡូវទៅធ្វើបាបទៅហើយបុណ្យកុសលដែលឲ្យផលនឹងចេះតែឃុំក្រងអ្នកនឹងទៅរហូតមិនទោះថាអ្នកឯងធ្វើអីក៏ដោយកាលណាមិនទាន់អស់អត្តពលរបស់វានៅតែឃុំក្រងយើងអញ្ចឹងខ្ញុំយល់ហើយនឹងមួយចំណែកជាការឆ្លើយតបដល់ញោមថាហេតុអីបានជាមនុស្សធ្វើអាក្រក់ក្នុងពេលឥឡូវណាវាសមថាធ្វើអាក្រក់បានអាក្រក់វានេះសាបសូន្យអន្តរាយមិនក៏នៅតែឈររឹងមាំទៅអញ្ចឹងថាមានការគុំក្រងដោយណៃនេះកម្មចាស់នឹងមួយចំណែកណាមិនតន់អត់ទេនឹងគ្រាន់តែមួយចំណែកទេខ្ញុំតាមតន់ហ្នឹងមួយចំណែកនេះដល់ពេលចំណែកទី2កុសលក្តីខ្ញុំស្រាប់តន់ណាកុសលក្តីអកុសលក្តីដែលបុគ្គលណាបានធ្វើក្នុងពេលឥឡូវបុណ្យក្តីបាបក្តីដែលកើតក្នុងចិត្តដែលបុគ្គលណាបានធ្វើក្នុងពេលឥឡូវបុណ្យនឹងបាបកុសលនឹងអកុសលនោះណាខ្លះមានឥទ្ធិពលក្នុងការឧបត្ថម្ភដល់អត្តភាពក្នុងបច្ចុប្បន្ននឹងតែម្ដងដោយមិនចាំបាច់អនាគតជាតិទេកុសលឯណាដែលវាមានកម្លាំងខ្លាំងកុសលនោះនឹងទៅជាគេហៅថាតថាធម្មិកគេហៅថាតដ្ឋធម្មវេទនីយកម្មបាបកុសលអញ្ចឹងដែរខ្ញុំចំណាំមើលបុគ្គលណាដែលធ្វើបាបអាក្រក់ក្រក់ណាខ្ញុំបើត្រឹមអះបំពានគេរករឿងគេចកាច់ចកូវឆ្លោះទាស់តែងសម្លាប់សัตว์លួចទ្រព្យគេអីចឹងក្នុងភ្នែករបស់យើងវាសាមញ្ញហើយក្នុងសង្គមយើងសាមញ្ញណាស់ខ្វះអីក៏គោក្តីប៉ិនពេលណាដែលបុគ្គលនោះធ្វើបាបអាក្រក់ក្រៃលែងខ្ញុំពូថាសម្លាប់ម៉ែឪអញ្ចឹងខ្ញុំសម្លាប់មាតាបិតាខ្លួនឯងអំពើអាក្រក់អកុសលដែលវាមានកម្លាំងខ្លាំងហ្នឹងឲ្យផលដល់ក្នុងព្រាមតែមកអ្នកដែលបន្ទោសស្រាយមួយម៉ែឪហ្នឹងពាក្យច្រើនអាចយកខ្លីអញ្ចឹងខ្ញុំបើធ្វើបាបអីធម្មតាអញ្ចឹងដូចថាវាមិនឲ្យផលក្នុងពេលឥឡូវទេជីវ័នចិត្តហ្នឹងវាមានលំដាប់លំដោយរបស់វានឹងឲ្យផលក្នុងជាតិទី3ទី4ខាងមុខប៉ុន្តែបើទៅធ្វើបាបឯណាដែលវាមានកម្លាំងដែលវាក្រាស់ក្រៃវាអរងចាំកាលគេអរងចាំកាលឯដោខាងមុខទេគឺវាប្រញាប់ក្នុងការឲ្យផលបងអញ្ចឹងបានថាអ្នកធ្វើបាបខ្លះអាក្រក់អក្រីពេកបន្ទោសស្រាយមួយម៉ែឪអាចយកខ្លីហ្មងបាបអកុសលហ្នឹងជាឧបឃាតកកម្មផ្ដាច់ជីវិតអ្នកនឹងតែម្ដងមិនចាំបាច់ទេគឺថាមានកម្លាំងខ្លាំងពេកចូលទៅផ្ដាច់ខ្សែផ្ដាច់ខ្សែបុណ្យកុសលរបស់អ្នកឯងខ្លួនឯងបានអត្តភាពជាមនុស្សដោយអំណាចបុណ្យប៉ុន្តែអ្នកឯងធ្វើបាបក្រៃពេកដល់ពេលអញ្ចឹងកម្លាំងនៃបាបហ្នឹងជាឧបឃាតចូលទៅផ្ដាច់ជីវិតអ្នកនឹងភ្លាមហ្មងអាហ្នឹងនិយាយពីផ្នែកបាប
ចង់និយាយថាអកុសលឬបាបក្នុងចិត្តដែលបុគ្គលណាបានធ្វើហើយណាបាបឬអកុសលពួកខ្លះដែលវាមានកម្លាំងវានឹងឲ្យផលឧបត្ថម្ភដល់បាបដែលខ្លួនបានធ្វើអំពីមុនក្នុងពេលបច្ចុប្បន្នជាតិហ្នឹងតែម្ដងអញ្ចឹងខ្ញុំអាត្រង់កន្លែងហ្នឹងដែលថ្មបានលើកឡើងណាឲ្យញោមបានគិតកន្លែងបានហេតុបានលើកកន្លែងនោះឲ្យស្ដាប់ដើម្បីឲ្យញោមបានដឹងចេះថាពួកបុគ្គលដែលធ្វើអាក្រក់ក្នុងពេលឥឡូវនេះខ្ញុំដែលធ្វើអាក្រក់ក្នុងពេលឥឡូវសកម្មភាពអាក្រក់ចិត្តអាក្រក់ក្នុងពេលឥឡូវអាចិត្តអាក្រក់សកម្មភាពអាក្រក់ចេតនាអាក្រក់អកុសលដែលវាមានក្នុងពេលឥឡូវហ្នឹងដែលវាមានកម្លាំងមិនជាខ្លាំងខ្លាទេអញ្ចឹងវានឹងត្រូវឲ្យផលនៅក្នុងអនាគតជាតិអញ្ចឹងរឿងបកគលនឹងធ្វើក្នុងពេលឥឡូវហ្នឹងអត់មានរងផលអត់មានទទួលផលអីទេធ្វើទៅវានឹងឲ្យផលក្នុងពេលអតីតជាតិបុណ្យកុសលក៏យ៉ាងដែររឿងបុណ្យហ្នឹងក៏យ៉ាងដែរកុំនិយាយតែបាបបុណ្យកុសលដែលបុគ្គលបានធ្វើហើយកុសលដែលកើតក្នុងចិត្តក្នុងពេលឥឡូវនេះណាដែលបុគ្គលបានធ្វើហើយហ្នឹងវាមិនមានអត្តពលក្នុងការឲ្យផលក្នុងពេលឥឡូវទេវានឹងឲ្យផលក្នុងពេលជាតិទី3ទី4ទៅតាមអំណាចចង្វាន់ចិត្តវាមានក្បួនក្នុងការឲ្យផលរបស់វាវាមិនមែនថាឲ្យទៅធ្វើភ្លេងបានភ្លេងអញ្ចឹងទេតែចូលដល់តែណាតែអំពើបាបខ្លះអំពើបុណ្យខ្លះកុសលខ្លះអកុសលខ្លះដែលបុគ្គលបានធ្វើហើយវានឹងចូលជួយឧបត្ថម្ភគឺថាឲ្យផលក្នុងពេលឥឡូវនេះក៏មានដែរអញ្ចឹងខ្ញុំអញ្ចឹងបានជាថាបុគ្គលពួកខ្លះហ្នឹងការមិនទាន់ធ្វើបាបនឹងរស់នៅចម្រើនតែដល់ពេលចាប់ដើមធ្វើបាបធ្លាក់ខ្លួនដល់បាបមកអ្នកខ្លះការមិនទាន់ធ្វើបាបរស់នៅថិតថេររស់នៅចម្រើនប៉ុន្តែពេលចាប់ដើមសេពគប់មនុស្សខប្រព្រឹត្តអំពើបាបកម្មអាក្រក់អក្រែកច្រើនទៅបញ្ញាក់ឲ្យផលដុតដាបដុតដាបក្នុងពេលឥឡូវមកឯបុគ្គលខ្លះទៀតធ្វើបាបដែរប៉ុន្តែមិនដុតដាបទេនៅតែចម្រើនដោយសារអីដោយសារអំពើបាបដែលខ្លួនបានធ្វើក្នុងពេលឥឡូវនឹងមិនបានឲ្យផលក្នុងពេលឥឡូវនឹងឲ្យផលក្នុងជាតិខាងមុខតែបុគ្គលពួកខ្លះធ្វើបាបណាបាបនឹងឲ្យផលឧបត្ថម្ភក្នុងពេលឥឡូវវាយកដុតដាបក្នុងពេលឥឡូវនឹងក៏មានដែរបុគ្គលពួកខ្លះទៀតការមិនទាន់ធ្វើបុណ្យកុសលមិនទាន់មានកុសលនឹងចិត្តអត់ចម្រើនតែដល់ពេលធ្វើកុសលទៅកុសលឲ្យផលទៅចេះតែចម្រើនរុងរឿងក្នុងជីវិតបច្ចុប្បន្នក៏មានអ្នកខ្លះទៀតធ្វើហើយធ្វើទៀតអត់មានទទួលផលអីសោះធម្មតាហាក់ដូចជាបុណ្យកុសលអត់ផលចឹងព្រោះបុណ្យកុសលដែលខ្លួនបានធ្វើនឹងឲ្យផលក្នុងជាតិខាងមុខ2ទៅ3ជាតិអីទៀតអញ្ចឹងក៏មានអាត្រង់កន្លែងនឹងបានចេះតែធ្វើឲ្យមនុស្សមានការយល់ច្រឡំថារឿងបាបធ្វើទៅមិនបានផលទេបន់ធ្វើទៅក៏មិនមានជាផលអីដែរណាតឡឹងតែមើលភាពជាក់ស្ដែងអ្នកធ្វើបាបចេះតែស្រួលអ្នកធ្វើមនុស្សល្អបន់កុសលចេះតែយកតែយ៉ាប់ទៅព្រោះរឿងការឲ្យផលរបស់អំពើបាបនិងអំពើបន់នឹងវាមិនទៀងទាត់អញ្ចឹងឥឡូវអាត្មានិយាយចេះនិយាយចំណុចទី2ណាបកស្រាយចំណុចទី2ថាមូលហេតុអីដែលបុគ្គលដែលធ្វើបាបក្នុងពេលឥឡូវហើយសេចក្តីចម្រើនរុងរឿងនៅតែមានដល់ពួកគេញោមត្រូវដឹងចេះតាក់តងដំណើរនៃការរីកចម្រើននៃបាបហើយនឹងបុណ្យវាតាក់តងនឹងបរិយាកាសខាងក្រៅដែរវាតាក់តងនឹងគេហៅថាបរិយាកាសឬថាអេបរិបទជំនាញខ្លួនពេលណាដែលញោមរស់នៅក្នុងសង្គមមួយនេះញោមយើងរស់នៅក្នុងសង្គមមួយមនុស្សល្ងងច្រើនអ្នកខ្វល់ខ្វាយដើម្បីដោះស្រាយរឿងប្រទេសជាតិខ្វល់ខ្វាយដើម្បីរៀបរយប្រទេសជាតិឲ្យមានសណ្ដាប់ធ្នាប់ឲ្យមានភាពត្រឹមត្រូវនឹងវាអត់មានមនុស្សដែលរស់នៅប្រដែតប្រដៅច្រើនភាពល្ងងច្រើនភាពល្ងងខ្លៅក៏ច្រើនគ្រឿងបំពល់ក៏ច្រើនក
ាមមិនទទួលខុសត្រូវក៏ច្រើនដល់ពេលអសភាពបែបហ្នឹងវានឹងឧបត្ថម្ភដល់អំណាចរបស់ពួកអំពើអកុសលអំពើបាបទាំងឡាយហ្នឹងឲ្យវាមានឥទ្ធិពលអាត្មាលើកឧបមាមួយដូចថាញោមស៊ីសំរាមហើយញោមបោះចោលអញ្ចឹងញោមស៊ីនំអីចឹងហើយញោមបោះសំរាមចោលកន្លែងហ្នឹងមិនបោះទៅយើងណាគេក៏បោះអាពួកហ្នឹងមិនទទួលខុសត្រូវយើងក៏ស៊ីបោះគេក៏ស៊ីបោះមិនសមទាំងមេឃភ្លៀងសមទាំងដីហុយសមទាំងអីមកពីនេះបន្តិចពីនោះបន្តិចអាសំរាមហ្នឹងច្រើនតើច្រើនទៅកាត់កពុកធំពេលនោះវាតាក់ទាញនៅអីញោមវាតាក់ទាញនៅរុយតាក់ទាញនៅសុចតាក់ទាញនៅតកៅតាក់ទាញនៅកដលតាក់ទាញនៅកលាតវាតាក់ទាញនៅពួកមនុស្សដែលចំណូលបោះអ្នកចំណូលខាក់អ្នកចំណូលស្ដោះទៅតែកន្លែងហ្នឹងអាកន្លែងស្អាតហ្នឹងវាមិនខាក់ស្ដោះទេវាសឡឹងមើលតែកន្លែងណាមានសារាមានបណ្ដូកនោះវាទាញចិត្តឲ្យទៅខាក់ស្ដោះកន្លែងហ្នឹងតាអាត្មាកំពុងនិយាយពីអីអាត្មាចង់និយាយថាពេលណាដែលមនុស្សជំនវិញខ្លួនយើងដល់ច្រើននៅក្នុងទីនឹងរស់នៅបដែបដោយមានភាពល្ងងខ្លៅជាហេតុជាបាតអំពើអកុសលអំពើបាបសភាពអាក្រក់សារធាតុអាក្រក់សារជាតិអាក្រក់ទាំងឡាយសភាពវាអាក្រក់ទាំងឡាយនឹងវាចេះតែមានឱកាសក្នុងការដោះខ្ញុំយល់ថាវាចេះតែមានឱកាសក្នុងការដោះដល់ពេលវាដោះច្រើនទៅដោះទៅនេះតិចដោះទៅនោះតិចពីទៅនេះតិចពីនោះតិចបុគ្គលណាចូលណាបុគ្គលណាដែលជាមនុស្សអាក្រក់ធ្វើអំពើអាក្រក់ក្នុងទីហ្នឹងពួកគេអត់បានទៅពួកគេនឹងមិនទទួលផលទេនឹងមិនទទួលផលក្នុងពេលឥឡូវនេះទេខ្ញុំស្ដាប់អាត្មាខ្ញុំយល់ពីម្ដងអាត្មានិយាយដែរកែលោកបាក់ស្ដាប់អាត្មានិយាយថាទៀតថាពេលណាដែលបរិយាកាសជំនវិញយើងមនុស្សជំនវិញយើងដោយច្រើនហ្នឹងពួកគេមានសភាពល្ងងខ្លៅបដែបដោយអសកម្មខ្ជិលច្អូកអីយ៉ាងជាដើមណាញោមមានន័យថាម៉េចមានន័យថាអាទាំងអស់ហ្នឹងវាជាហេតុធ្វើឲ្យអំពើបាបអកុសលសារធាតុអាក្រក់សភាវៈអាក្រក់ទាំងឡាយហ្នឹងវាមានឱកាសក្នុងការដោះព្រមព្រៀតឧបមាដូចកំណត់យើងអវិជ្ជមានម្នាក់អញ្ចឹងកន្លែងគេបោសស្អាតផ្ទះហ្នឹងឯងស៊ីនំមកខ្ជិលណាភាពខ្ជិលមិនតិចទីហើយក៏វត្តចោលទៅហ្នឹងទៅដល់ពេលឯងចោលទៅហ្នឹងវាជាហេតុធ្វើឲ្យអ្នកផ្សេងហ្នឹងកើតក្តីប្រមាថាអីកន្លែងគេចោលទៅវាចោលដែរចោលបានពីអានោះមកក៏ចោលដល់ពេលឃើញកន្លែងហ្នឹងវាឡើងកំពុងណាវាឡើងកំពុងបន្តិចអ្នកណាក៏ចង់ចោលដែរមិនចោលយើងក៏ចោលគេក៏ចោលយូរតើកើតទៅជាពំនុកណាធំហ่ะហើយតែធំហ្នឹងខ្ជិលកើបហើយដល់ពេលអាកំណោសំរាមហ្នឹងសួរថាវាអូសទាញស្អីបើវាកើតជាកំណោសំរាមអញ្ចឹងហ្នឹងតើវាអូសទាញស្អីវាអូសទាញរុយអូសទាញសុចអូសទាញទឹកកៅអូសទាញកលាតអូសទាញស្អីណាពួកជ្រាំអាពួកអ្នកចង់ខាក់ស្ដោះទឹកមាត់ហ្នឹងណាក៏វាមិនដែរទឹកស្ដោះកន្លែងគេបោះលោងកលោងដែរតែវាកលេចភ្នែកឃើញកន្លែងហ្នឹងកពុកមានរុយរោវាខាក់ស្ដោះទៅហ្នឹងទៀតវាទាញខ្ញុំយល់ហ៎វាទាញនេះអញ្ចឹងដល់ពេលយើងអាចជុះទៅហ្នឹងអានោមទៅហ្នឹងអាចកែចំនោមក៏នោមទៅហ្នឹងអាអ្នកខាក់ស្ដោះក៏ស្ដោះទៅហ្នឹងអាចចង់កវត់ចោលសម្រាមក៏កវត់ទៅហ្នឹងមានខ្មោចងាប់ឆ្កែស្អុយឆ្មាស្អុយណាមួយក៏កវត់ចោលទៅហ្នឹងរុយសុចតកើក៏មកទៅហ្នឹងពេញបន្ទប់កន្លែងហ្នឹងទៀតបលាក៏ដោះទៅនឹងសុបត្រុបយូរយូរទៅវាទៅជាពំនោកធំមួយដែលពិបាកក្នុងការសើរួចឡើងវិញនេះជាការឧបមាដែលអាត្មាចង់និយាយថាបើបរិយាកាសជុំវិញយើងពួកមនុស្សល្អហ្នឹងវាមិនសូវចេះពង្រីកសេចក្តីល្អមិនចេះសាងសារធាតុល្អបណ្ដោះសេចក្តីល្អឲ្យវាមានណាចេះតែបដែបដោយបដែប្រអស់យើងទៅលវលស្អីអាកំណត់ខាងបាច់កវលទេឬដោះស្រាយយុត្តិធម៌ស្អីស្អីហ្នឹងដល់ពេលញោមមានកំណត់បែបហ្នឹងគេក៏អញ្ចឹងយើងក៏អញ្ចឹង
ពួកអ្នកធ្វើអាក្រក់ទាំងឡាយណារឹតតែមានឥទ្ធិពលអំពើអាក្រក់ណាដែលពួកគេបានធ្វើក្នុងពេលឥឡូវហ្នឹងណាពួកគេនឹងមិនទទួលផលដល់ក្តៅផ្សារមកវិញទេដោយសារគេរស់នៅក្នុងរង្វង់បាបអកុសលក្នុងរង្វង់បរិយាកាសដែលមានសភាវៈអាក្រក់ហ្នឹងពាត់ជុំចិត្តអញ្ចឹងអាសភាពអាក្រក់ពាត់ជុំចិត្តហ្នឹងវាមានឥទ្ធិពលក្នុងការរក្សាមនុស្សអាក្រក់ហ្នឹងក្នុងការរក្សាសារធាតុអាក្រក់ហ្នឹងឲ្យវារត់ទៅដោះខ្ញុំយល់ហើយដូចតកូវអញ្ចឹងបើវាជាតកូវខ្លួនតែមួយហើយវានៅកណ្ដាលស្នល់កន្លែងគេបោះលោកវាមិនរស់ទេខ្ញុំយល់ហើយសុចក្តីរុយក្តីតកូវដែលវាមានមួយមានពីរនៅកណ្ដាលស្នល់ដែលគេបោះឡើងស្អាតឡើងអលោមគេបាញ់ទឹកកប់អីចឹងវាមិនរស់ទេវាមុខតែងាប់ហើយប៉ុន្តែពេលវាទៅនៅក្នុងកំណោសម្រាប់ដែលយើងបដែបដោយវាធំសួរថាវាមាំហ្នឹងតកូវនោះវាស៊ីជុកទៅនឹងវាបកកើតកូនទៅនឹងនៅតែដុះដាលពេញដូចមនុស្សអាក្រក់ចឹងនឹងជាចម្លើយដែលឆ្លើយទៅថាចុះពួកមនុស្សអាក្រក់ដែលធ្វើបាបសុំមិនក៏វាមិនបានផលអញ្ចឹងមិនក៏វាមិនរងទុកទោសសឹងរស់នៅមិនក៏នៅចម្រើនថាមកអំពីបរិយាកាសជុំវិញយើងនឹងយើងមិនធ្វើវាស្អាតអាពួកហ្នឹងវាជាមិត្តវាជាភ័ក្រវាជួយរសាមនុស្សអាក្រក់ទាំងឡាយនឹងឲ្យតាំងនៅក្នុងសភាពនឹងយ៉ាងយូរអង្វែងឥឡូវអាត្មាលើកភាពចាក់ដែរប្រសិនបើញោមធ្វើក្រក់ញោមនៅប្រទេសគេមើលឧទោសថាញោមនៅពួកអឺរ៉ុបញោមទៅពីខ្មែរញោមជាតិជំនួសក្រក់ឲ្យញោមខ្ញុំទៅពីខ្មែរហើយញោមទៅនៅអឺរ៉ុបទៅដល់ញោមធ្វើរឹកញោមធ្វើរឹកដូចញោមនៅខ្មែរអញ្ចឹងអាងយ៉ាងមានស័កមានយោញោមទៅធ្វើបាបកម្មនៅក្នុងញោមសាញោមសាទៅកាប់ព្រៃឈើលុបថ្នាំញៀនកេងបំបញ្ញយកដីនៅស្រុកនៅប្រទេសអឺរ៉ុបទៅភ្លាមឲ្យផលភ្លាមអកុសលដែលជះចេញពីចិត្តហើយធ្វើទាំងធ្វើទៅតាមកាយហ្នឹងធ្វើភ្លាមមិនយូរឯកុកច្បាក់ភ្លាមរឹបអោយកទ្រព្យភ្លាមកន្លែងនោះមិនគេវាឲ្យផលកន្លែងនោះមិនគេវាឲ្យផលថាមកអំពីបរិយាកាសជុំវិញរបស់គេហ្នឹងគេវាល្អអាសភាពល្អហ្នឹងវាមានច្រើនជុំវិញអាក្រក់នៅកន្លែងហ្នឹងវាមិនរស់ទេវាប្រញាប់មិនក៏ឲ្យផលខ្ញុំយល់ហ៎តែដល់ពេលស្រុកយើងវិញអ្នកស្រុកម្នាក់គាត់ថារឿងអយុធធម៌របស់គេតើតកាដល់ខ្លួនឯងមករឿងរបស់អញកំណត់បែបនឹងជាដើមវាចូលរួមគ្នាទៅវាស្មើនឹងស្រុកយើងនឹងប្រហែលកំណោសម្រាប់មួយយ៉ាងធំតើកំណោសម្រាប់ហ្នឹងតើវាមានឥទ្ធិពលអីក្នុងការសម្លាប់តកើសម្លាប់សម្អោចសម្លាប់សោចអត់ទេវាមានតែជួយឲ្យពួកនឹងកាច់ច្បុកយ៉ាងបានជាពួកអ្នកធ្វើបាបក្នុងសង្គមខ្មែរវាមិនទទួលទោសទេវាមិនរងផលបាបទេក្នុងពេលឥឡូវទេខ្ញុំយល់ទេអាត្មាបានបកស្រាយពីចំណុចទី1អ្នកចូលមើលក្រោយថាជាមិនបានដឹកទេខ្ញុំចូលមើលម្ដងទៀតចង់និយាយថាពួកមនុស្សខ្លះធ្វើបាបក្នុងសង្គមនឹងទេសួរថាហេតុអីមិនទទួលផលបាបមិនក៏មិនរងទុក្ខទោសរងទុក្ខទន់មិនក៏មិនវិនាសសាបសូន្យទ្រព្យខ្លះទៅយល់ឡើងស័កឡើងយកបន្ថែមទៀតលុយកាក់ចិត្តហោចូលយើងអំណាចចិត្តធំអញ្ចឹងតាកតងនឹងរឿងកម្មផលបុគ្គលណាដែលបានធ្វើបុណ្យកុសលអំពីមុនអំពីអតីតជាតិហើយណាការបានអត្តភាពក្នុងពេលឡើងបើទោះជាគេទៅធ្វើស្អីក៏ដោយបុណ្យកុសលនៅតែហូរឲ្យផលដើម្បីរក្សាបុគ្គលនឹងជានិច្ចឧបមាដូចញោមការនៅក្រខ្ញុំជាមនុស្សល្អចេះធ្វើបុណ្យធ្វើទានជួយគេញោមរកលុយរកកាក់ការនៅជាមនុស្សក្រណាធ្វើស្រែផងចំការផងលក់លេសផងផងឡើងថ្នោតផងអត់មានទៅណេទេសំលុយសំកាក់បោកកញ្ចោគ្នាការនៅជាអ្នកស្រែវាចេះតែឈានទៅមុខដល់ពេលឡើងទៅជាអ្នកក្រុងមានលុយមានកាក់ទៅមានមុខមានមាត់ឡើងយុះឡើងស័កវងវែងវងវាន់ទៅជាមនុស្សអាក្រក់វិញធ្វើបាបពេញបន្ទុកដល់ពេលអញ្ចឹងតើបានស្អីទៅធ្វើបាបគឺយកលុយកាក់ដែលខ្លួនសន្សំមកពីមុនគឺធ្វើបាបលុយកាក់ដែលខ្ញុំបានរកនោះវាគ្មានឥទ្ធិពលក្នុងការកែប្រែខ្ញុំឡើយ
វាមិនមែនទៅដាស់តឿនថាទេអ្នកកាន់តែឯងរកអញមកហ្នឹងណាឯងប្រាប់អញថាឯងរកអញដើម្បីចាយរឿងល្អល្អតើព្រោះឯងពីមុនជាមនុស្សល្អកាលឯងរកអញមកណាឯងរកក្នុងពេលឯងជាមនុស្សល្អថាលើមិញឯងអ្នកក្រក់យកអញទៅចាយក្នុងរឿងក្រក់អញមិនព្រមទេក៏អត់អញ្ចឹងទេលុយកាក់ម៉ូតូឡានស្អីណាដែលយកបានសន្សំមកទាំងប្រមាណវាបានត្រឹមតែជាឈ្នន់សម្រាប់ទៅជួយក្នុងការធ្វើបាបរបស់យកតែម្ដងនេះជាការឧបមាដែលបាននេះជាការឧបមាទៅក្នុងរឿងអំពើបុណ្យដែលបុគ្គលបានធ្វើហើយពីមុនចែកទានរសាសិលចេះជួយគេអីចឹងដែរណាសេពគប់កល្យាណមិត្តគេណែនាំត្រូវទៅកុសលក៏ដុតប្រងព្រាបទៅតួកុសលដែលជាសង្ខារនាំមកនៅបដិសន្ធិវិញ្ញាណនាំមកនៅកំណើតក្នុងពេលលើទៅកើតមកស្អាតបាតមានមុខមានមាត់កើតមកតកូលមានស័កមានយុះរៀនសូត្របានខ្ពស់អីចឹងទៅប៉ុន្តែភាពល្ងងនៅមានកុសលជាបច្ច័យដែលអកុសលធ្វើបាបដែរដល់ពេលធ្វើបាបតដែលអ្វីដែលមានមកឧបត្ថម្ភទាំងប្រមាណនឹងជួយរុញអានឹងឲ្យរឹតតែខ្លាំងខែមទៀតក្នុងបាបនឹងអញ្ចឹងពួកគេមិនរងកម្មទេមិនទទួលផលអាក្រក់ក្នុងពេលលើទេដោយសារឯការរស់នៅរបស់ពួកគេនោះជីវិតរបស់ពួកគេនៅតែតាំងនៅដោយអំណាចឥទ្ធិពលកម្មចាស់ដែលជាកុសលគុំក្រោខ្ញុំយល់ទេនឹងមួយចំណែកឯមួយផ្នែកទៀតតាក់តងនឹងរឿងថាបើនៅក្នុងតំបន់នឹងនៅក្នុងទីនឹងសង្គមនឹងប្រជុំជននឹងណាសភាពអាក្រក់អាក្រក់វាដុះប្រងព្រាតដោយសារអ្នកស្រុកនៅម្ដុំនឹងដោយសារមនុស្សនៅម្ដុំនឹងវាបដែតបដោវាមិនសម្អាតដល់ពេលអញ្ចឹងបុគ្គលណាម្នាក់ដែលចូលទៅកន្លែងហ្នឹងគេធ្វើអាក្រក់ពួកគេមិនទទួលផលទេមិនទទួលផលក្នុងពេលឥឡូវនោះទេដោយកំណត់សម្រាប់នេះមួយស៊ីបោះកំណត់មិនល្អណាមួយស៊ីបោះអាខ្ជិលរវល់ហ่ะតែវាដូចខ្មែរអញ្ចឹងរឿងនយោបាយគិតទៅអីអញមិនរវល់មួយវាមិនដែរងាប់អីមិនគិតអញ្ចឹងហ៎ដូចអ្នកស៊ីសម្រាប់បោះផ្ទះអ្នកបោះកកក្តីអញបោះសម្រាប់មួយវាមិនដែរស្អីអាក៏បោះសម្រាប់ទៅដល់ពេលអត់ផ្សេងវាមើលទៀតអានេះបោះដែរអញក៏បោះដែរពីរវាដែរស្អីផ្ទះបណ្ណាបណ្ណៃខ្វាយអ្នកបោះដល់ពេលអត់បីមកក៏បោះយូរយូរទៅវាមិនកើតគំនុកដល់ពេលផ្សេងមកឃើញកន្លែងគេចោលសម្រាប់តើបោះដែរដល់ពេលវាទៅជាគំនុកធំតិចវាទាញភក់ទាញជ្រាំទាញរុយទាញសុចអ្នកណាមានសាក់សពខ្មោចឆ្កែខ្មោចក្ដុលអីមកអូកន្លែងគេចោលទៅបោះទៅក្នុងទៅអាពួកអ្នកចង់ខាក់ស្ដោះក៏វាមិនទៅខាក់កន្លែងល្អវាឃើញកន្លែងនោះវាទៅខាក់ទៅក្នុងទៅចង់ជុះក៏ជុះកន្លែងនោះទៅនោមក៏នោមដាក់ទៅក្នុងទៅយូរយូរកើតពំនុកធំពួកសាច់ពួករុយដែលឧបមាថាដូចមនុស្សអាក្រក់អញ្ចឹងដែលវាទៅកាច់សបុកកន្លែងនឹងពងកន្លែងនឹងបកកូនកន្លែងនឹងវាមិនងាប់ទេវារឹតតែចម្រើនធំធាត់នៅកន្លែងនឹងថែមទៀតតែប្រសិនបើរុយនឹងសាច់ហ្នឹងណាវាទៅនៅកដាលខ្នងវាទៅកាច់សបុកបណ្ដាលខ្នងឡើងកន្លែងគេបោកតាវាមិនរស់ទេដូចមនុស្សអាក្រក់ក្នុងស្រុកខ្មែរអញ្ចឹងទៅនៅអឺរ៉ុបហើយទៅធ្វើអាក្រក់ទៅយកដីគេទៅកេងប្របាញ់គេមិនយូរទេនឹងឃើញស្ដែងថាអំពើអាក្រក់ឲ្យផលមកគឺអាក្រក់មែនហើយគេចាប់ដាក់គុកគេរឹបអូសយកទ្រព្យជាប់គុកមួយជីវិតអីចឹងទៅអាលេអាលុះមកផ្លេតសូត្រហេតុបានទៅកន្លែងគេឲ្យផលចឹងដោយសារបរិយាកាសជុំវិញរបស់គេយ៉ាងម៉េចកន្លែងគេល្អអំពើអាក្រក់ចូលទៅមិនរស់ទេដល់ពេលកន្លែងយើងវាយ៉ាប់អំពើអាក្រក់ចូលមកគឺកន្លែងសបុករបស់វាមកនេះជាហេតុផលដែលថាពួកអ្នកធ្វើអាក្រក់ទាំងឡាយមានក៏វាមិនដុះក៏វាមិនវិនាសចឹងវានៅតែធំធាត់ចឹងបើញោមថាលើដេចគុណធ្វើម៉េចបានដេចមានដំណោះស្រាយចឹងណាកណ្ណាចង់ឲ្យអ្នកធ្វើអាក្រក់ទាំងឡាយបានផលអាក្រក់មែននេះតើតើលោកបំបត្តិអាសភាពអាក្រក់អាក្រក់ក្នុងសង្គមយើងនេះអាភិបវិជ្ជមានក្នុងសង្គមយើងអស់មើលប្រជាពលរដ្ឋមានការចេះដឹងមើលដឹងសិទ្ធិអំណាចរបស់ខ្លួនឯងមានភាពជាម្ចាស់ស្គាល់ពីកតាបកិច្ចស្គាល់ពីអីមើលចេះរកខុសរកត្រូវខ្មាស់បាបស្អំអំពើអាក្រក់អីមើលថ្ងៃក្រោយមាននរណាមួយលេចធ្វើអំពើអាក្រក់ណាយកកេងប្របាញ់ដីធ្លីគេឯណា
អាងយ៉ាងអីចឹងគុកច្បាប់ជាប់គុកឲ្យផលភ្លាមឃើញទេនៅស្រុកគេអញ្ចឹងដល់ពេលស្រុកយើងអត់ទេដោយសារយើងសង្គមបាច់គិតអីមិនតាក់តងអីអញផងតោះរឿងមកដល់អញបានអញសត្វតែអញ្ចឹងដល់ពេលអញ្ចឹងពួកអក្រក់ទាំងឡាយក៏វាធំធាត់ទៅនឹងធ្វើមិនទេអត់មានត្រឡប់មកវិញឯងហើយធ្វើយ៉ាងហើយថ្ងៃណាពួកសាក់បាក់ព្រោះមកវិញអញអត់ទេដូចសំបុកសម្រាមដូចសម្រាមមកកពុកចេះធំទៅធំទៅតកូវវាមិនងាប់ទេតកូវវាមិនងាប់ទេណាខ្ញុំខ្ញុំយល់ខ្ញុំយល់ពីអ្វីដែលស្មាននិយាយទេនឹងជាចម្លើយសម្រាប់ញោមប្រុសដែលសួរថាធ្វើបាបបានបាបធ្វើបន់បានបន់ឬនិយាយងាយថាអ្នកធ្វើបាបតែវិនាសអ្នកធ្វើបន់កុសលចម្រើនរុងរឿងប៉ុន្តែសួរហេតុអីមើលសភាពជាក់ស្ដែងក្នុងបច្ចុប្បន្នស្រុកយើងដែលថាធ្វើបាបសោះរត់តែចម្រើនថែមទៀតដោយលុយដោយកាក់ដោយយុយស័កដូចមួយនោះថ្ងៃមុនអត់មានទំនួលខុសត្រូវបដោយគេងាប់នៅសេនោះសាប់ឡើងទៅធំបាត់ថែមទៀតឡើងឋានៈមួយជាន់ថែមទៀតអញ្ចឹងសោះនោះតាមច្បាប់សំតគុកសំតច្បាប់ឬទៅជាឡើងលើសមុនទៀតនេះថាអីដោយសារស្រុកយើងពុកចម្រាអញ្ចឹងតកើកាច់តបកន្លែងនោះអីកន្លែងនោះវាមានតែធំធាត់គ្មានទេការដាំក្បាលចុះវិញបើអ្នកស្រុកបើញោមមិនចេះមិនដឹងទេញោមបើញោមមិនចេះមិនដឹងសំអាតអាភិបអវិជ្ជមានពីសង្គមយើងតិចម្ដងតិចម្ដងទេពួកធ្វើបាបទាំងឡាយអាចបានទទួលផលពីឥឡូវទេវាអញ្ចឹងឥឡូវឆ្លើយសំណួរញោមម្ដងញោមខមមិនសួរមិញហ្នឹងមកមើលខមមិនរបស់ញោមហើយឆ្លើយសំណួរម្ដងរឿងហ្នឹងចាំនិយាយថែមទៀតនៅពេលក្រោយទៀតឥឡូវញោមសួរបានញោមសួរបានអាឡាយមិនទៀងទាត់ទេថ្វាយបង្គំរបស់តើពុទ្ធសាសនាមានមូលដ្ឋានគ្រឹះស្អីខ្លះឥឡូវអាត្មានិយាយពីអ្វីទៅដែលជាតួពុទ្ធសាសនាខ្ញុំស្ដាប់សំណួររបស់ខ្ញុំនឹងបាក់ស្ដាប់តិចស្អីជាមូលដ្ឋានគ្រឹះណាអាត្មានិយាយវិញថាតើស្អីជាតួពុទ្ធសាសនាហើយខ្ញុំបានស្ដាប់ណាឥឡូវកំទាន់និយាយពាក្យថាពុទ្ធដកពាក្យថាពុទ្ធចេញនឹងខ្ញុំនិយាយតែពាក្យថាសាសនាតទេសិនណាសាសនាជាភាសាបាលីមានទីសាស្រុកយើងឯងប៉ុន្តែខ្មែរយើងយកពាក្យបាលីមកប្រើតែម្ដងព្រោះខ្មែរយើងនិយមបាលីសង្ស្ក្រឹតច្រើនជំនាន់ហើយពាក្យថាសាសនាខ្ញុំភាសាបាលីជួនកាលគេប្រើពាក្យថាសាសនាសស្អាសនឹងណដាក់ស្អំសាសនាជួនកាលក៏សាសនាគេថាលឹងរបស់ស័ព្ទម្ដងក៏អត់ថៃលឹងម្ដងក៏អ្នកប៉ងសាក់លឹងអាហ្នឹងគេហៅថាក្បួនវិជ្ជកជួនកាលក៏ពុទ្ធសាសនាជួនកាលក៏ពុទ្ធសាសនាអីចឹងទៅសាសនាសាសនាពាក្យថាសាសនាសាសនាបើប្រែជាខ្មែរឲ្យស្រួលស្ដាប់តើប្រែថាម៉េចប្រែនេះវាចាពុទ្ធនិយាយពីអីពុទ្ធនិយាយពីអីប្រាប់អ្នកស្រុកនោះនោះសំដីនោះដីកាហ្នឹងសំដីសំដៅពាក្យពេចន៍នោះហៅថាសាសនាពាក្យថាសាសនាគឺអញ្ចឹងខ្ញុំសាសនាហើយអ្នកណាដែលប្រើពាក្យថាសាសនានឹងមុនគេព្រះពុទ្ធប្រើមុនគេការព្រះអង្គត្រាស់ដឹងមកមិនបានយូរប្រមាណហ្នឹងព្រះអង្គសម្ដែងធម៌ឲ្យពួកភិក្ខុស្ដាប់មានភិក្ខុបញ្ញវគ្គីហើយនឹងភិក្ខុតតមកទៀតហ្នឹងព្រះអង្គចាប់ផ្ដើមប្រើពាក្យហ្នឹងអរិយបុគ្គលទាំងឡាយក្នុងសាសនានេះអិធិសាសនេអរិយសាវកាអីយ៉ាងទៅរៀបរាប់ចឹងពាក្យថាសាសនានោះគឺពុទ្ធបានប្រើពាក្យនឹងមុនគេមុនឯងព្រះអង្គជាអ្នកបង្កើតវាឡើងដែលភាសានោះជំនួសឲ្យពាក្យថានេះជាសម្ដីរបស់តថាគត
ខ្ញុំយល់ទេពាក្យថាសាសនាគឺប៉ុណ្ណឹងសាសនាមានអីវាឆ្ងាយសាសនាគឺប៉ុណ្ណឹងបើយើងប្រើជាខ្មែរណាឲ្យហោហៀមពួកពាក្យខ្មែរយើងវេវចនៈច្រើនណាសម្ដីវាចាដីកាពាក្យពេចអញ្ចឹងមកមេរៀនទ្រឹស្ដីស្អីអញ្ចឹងទៅណាយើងអាចនិយាយទៅរឿងឃ្លាតឆ្ងាយទៅអាទស្សនៈទ្រឹស្ដីបតអីអញ្ចឹងមករូបមន្តអីអញ្ចឹងសម្ដីសម្ដៅវោហាសាសបើយើងប្រើជាមួយព្រះថាព្រះអីសង្កដីកាពុទ្ធដីកាព្រះវាចាអញ្ចឹងទៅព្រះបន្ទូលអីអញ្ចឹងមកប៉ុន្តែយើងប្រើមួយស្រួលស្ដាប់គឺមេរៀនឬសម្ដីសម្ដៅដីការបស់ព្រះដែលបាននិយាយមកនោះគេហៅថាសាសនាដល់ពេលថែមពាក្យថាពុទ្ធខ្ញុំពាក្យថាពុទ្ធមួយម៉ាត់អ្នកត្រាស់ដឹងអ្នកត្រាស់ដឹងមិនមែនអ្នកប្រើគូក្បាលត្រឹមតែគិតគិតឲ្យបានមកអូមនុស្សត្រូវតែរស់អញ្ចេះណាមនុស្សត្រូវតែរស់អញ្ចេះដើម្បីឲ្យស្រុកចម្រើនរុងរឿងចេះគិតណាទៅធ្វើអញ្ចេះធ្វើអញ្ចេះត្រូវតែអញ្ចេះត្រូវតែអញ្ចេះអានឹងពួកអ្នកមានការគិតបែបហ្នឹងឲ្យបានជាមេរៀនក្នុងការបង្រៀនមនុស្សបែបហ្នឹងគេហៅថាពួកអ្នកដែលគេថាលទ្ធិខ្ញុំពាក្យថាលទ្ធិណាគឺអ្វីណាដែលកើតចេញពីការគិតតាមរយៈគូក្បាលរបស់មនុស្សសាមញ្ញធម្មតាបានជាការអប់រំទៅជាការប្រាប់ផ្លូវរស់នៅបែបនេះចម្រើនរុងរឿងរស់នៅទៅវិនិច្ឆ័យអីចឹងមកបង្រៀនមនុស្សឲ្យប្រឹងប្រែងឲ្យរស់ស៊ីឲ្យជួយគ្នាឲ្យសាមគ្គីអីចឹងនឹងគេហៅថាលទ្ធិដល់ពេលពួកគេយកគំនិតបែបហ្នឹងបែបលទ្ធិទៅនិយាយគេហៅថាលទ្ធិសាសនាសម្ដីរបស់គេនោះណាមេរៀនរបស់គេនោះគេហៅថាលទ្ធិសាសនានិយាយស្រួលស្ដាប់អ្នកមិនដែលអ្នកមិនត្រាស់ដឹងអ្នកមិនបានត្រាស់ដឹងទេមិនមែនជាពុទ្ធៈមិនមែនជាអ្នកត្រាស់ដឹងទេគេហៅថាលទ្ធិសាសនាដូចយេស៊ូវចឹងគាត់មិនមែនអ្នកត្រាស់ដឹងទេអ៊ីស្លាមព្រះអល់ឡោះព្រះឡាយល់ថាចឹងគាត់មិនមែនជាអ្នកត្រាស់ដឹងទេគាត់ជាមនុស្សធម្មតារៀនសូត្រអីចឹងចេះដឹងខំជឺខំអីចឹងគេហៅថាលទ្ធិសាសនាគេមានមេរៀនរបស់គេដែរដល់ពេលប្រសាងពុទ្ធព្រះអង្គជាអ្នកពលត្រូវព្រះអង្គពលត្រូវពីច្បាប់ធម្មជាតិហ្នឹងព្រះអង្គច្បាស់លាស់ក្នុងរឿងហ្នឹងមេរៀនរបស់ពុទ្ធនឹងគេហៅថាពុទ្ធសាសនាឥឡូវបើយើងសួរថាតើពុទ្ធសាសនាបើនិយាយឲ្យចំគឺស្អីអញ្ចឹងណាខ្ញុំតួពុទ្ធសាសនាបើនិយាយឲ្យចំគឺស្អីគឺមេរៀនរបស់ព្រះមេរៀនរបស់អ្នកត្រាស់ដែរហៅថាពុទ្ធសាសនាឥឡូវបើនិយាយថាតើតួអង្គសំខាន់សំខាន់គោលសំខាន់សំខាន់ដែលជាអត្តសញ្ញាណហើយយើងអាចនិយាយបានថានេះជាពុទ្ធសាសនាណាឬថាមានទំនាក់ទំនងនឹងពុទ្ធសាសនាគឺស្អីមេរៀនរបស់ពុទ្ធបែងចែកចេញជា3ធំធំប្រសោតវិន័យអភិធម្មសិលសមាធិបញ្ញាបាននិយាយជាកម្ពីវិន័យប្រសោតនិងអភិធម្មបាននិយាយពីបុគ្គលដែលជាតួអង្គសំខាន់សំខាន់នៅក្នុងពុទ្ធសាសនានេះមាន3គេហៅថារតនៈទាំង3ណាទី1ពុទ្ធទី2ប្រសោតទី3ពធ3នឹងគេហៅថារតនៈទាំង3បាននិយាយអំពីតនៈតនងសមាជិកអ្នកចូលរួមក្នុងពុទ្ធសាសនាមានស្អីខ្លះមានភិក្ខុភិក្ខុនៃឧបាសកឧបាសិកាអញ្ចឹងខ្ញុំតែបើនិយាយឲ្យចំថាតើអ្វីជាតួពុទ្ធសាសនាទៅតើស្អីទៅជាតួពុទ្ធសាសនាទៅគឺមានរៀនរបស់ព្រះនងៃដែលសង្ខេបចេញមក3ចេញជាកម្ពីក៏មាន3ចេញជាលំដាប់ក៏មាន3បើជាកម្ពី3ស្អីក៏3កម្ពីវិន័យបសុរអភិធម្មបើចេញជាលំដាប់ខ្ពស់ទៀតមានស្អីខ្លះមាន3ដែរសិលលំដាប់ទៀតសមាធិលំដាប់កណ្ដាលបញ្ញាលំដាប់ខ្ពស់បើនិយាយអំពី
លំដាប់លំដោយនៃការបដិបត្តិមួយប្រភេទទៀតតើមានប្រមាណមាន3ដែរសពបាបសក្ការណាងមេរិតរបស់ព្រះមកចំណាយធំគឺនិយាយពីការមិនធ្វើបាបហ្នឹងហើយតើអំពើបាបអកុសលភាពអវិជ្ជមានទាំងប្រមាណត្រូវផាត់ចោលឲ្យអស់រួមទាំងពីខ្ជិលទាំងពីចោលរួមទាំងពីមិនទទួលខុសត្រូវរួមទាំងពីកិច្ចរួមទាំងពីល្ងង់រួមទាំងពីចាញ់បោកគេហ្នឹងគឺកបាត់ចោលអស់មេរិតមួយប្រភេទហ្នឹងគឺកំចាត់ចោលឲ្យហ្នឹងសពបាបសក្ការណាងដល់ពេលមួយប្រភេទទៀតកុសលសោប្រសានប្រតិឲ្យតល្អមិនចោលមួយប្រភេទទៀតណាមួយភេទទៀតនៃមេរៀនរបស់ព្រះការបើនិយាយគឺនិយាយឲ្យមនុស្សបំពេញកុសលចូលភាពវិជ្ជមានទាំងពួងត្រដាក់ចូលខ្លួនចង់បង្ហើយក្រោយសច្ចតៈបរិយោតែប៉ុណ្ណឹងបំបត្តិអវិជ្ជាឬថាធ្វើចិត្តឲ្យស្អាតនិយាយស្អាតថាគឺកាច់បំបត្តិកិលេសបង្កើនវិបស្សនាបញ្ញាបដិបត្តិដើម្បីញាំងវិបស្សនាបញ្ញាឲ្យកើតឡើងរំលត់អវិជ្ជានឹងមេរៀនចុងក្រោយតើតើបែបសមថៈវិបស្សនាមេរៀនត្រាស់ដឹងណានឹងបាននិយាយអំពីតាមមេរៀនតាមលំដាប់ដោយត្រូវធ្វើយ៉ាងដូចយើងនៅកណ្ដាលពួកអញ្ចឹងណាបើចង់ឲ្យយើងស្អាតសុខភាពល្អត្រូវចេញពីភពសិនងើបចេញពីភពសិនជារឿងដែលត្រូវធ្វើទី1លោកតានេះឯងងើបចេញពីភពសិនបានងូតទឹកសម្អាតខ្លួនពាក់ខោទៅវាស្អាតវាសមដល់ពេលអ្នកឯងពាក់ខោស្អាតសមទៅអារម្មណ៍ល្អអីល្អហើយការរៀនសូត្រក៏វាចូលឆ្លាតវៃក៏វាមកតាមក្រោយតែបើឯងនៅកណ្ដាលពួកនោះក៏និយាយពីការរៀនត្រាំទៅធ្វើខ្លួនឲ្យស្អាតស្អាតផងណៃគ្មានកលាំងគ្មានកាហែងពលមុខឈឺក្បាលខ្លួននៅកដាលពួកអញ្ចឹងត្រូវចេញពីភពសិនកុំទាន់និយាយរឿងការត្រាស់ដឹងទាន់ឯងដកខ្លួនចេញពីបាបសិនបើសប្ដាហ៍នេះធ្វើបាបពេញបន្ទុកទៅនិយាយរឿងត្រាស់ដឹងស្អីដកខ្លួនចេញពីបាបទៅមានកុសលសិនណាដកខ្លួនចេញពីបាបទៅមានកុសលសិនទៅតែបើពេញបន្ទុកកុសលសិនតកុសលនឹងដកដាក្នុងខ្លួនរហូតដល់ឆ្នៃឬជាឥន្ទ្រីទាំង5ឲ្យមានសិនណាបានវិបស្សនាបញ្ញាណាអាចនឹងមានអាចនឹងកើតដល់អ្នកបានតែបើអ្នកគ្មានកុសលនឹងខ្លួនក៏មិនគ្រប់ធ្វើតែបាបពេញបន្ទុកជិះកកគេជន់គេសាបសមថៈវិបស្សនាទៅទៅមកអត់ទេលោកតបុគ្គលនឹងមានធាតុល្អពីក្នុងនឹងសិនបានអាចជាផ្លូវឲ្យបញ្ញាកើតឡើងអញ្ចឹងវាមានកិច្ចខ្លួនចេញបាបបំពេញកុសលឲ្យបានសមថៈវិបស្សនាខាងចុងឥឡូវឆ្លើយសរុបបញ្ញោមថាតើស្អីទៅជាតួពុទ្ធសាសនាចំជាគ្រឹះជាបាតគឺមានរៀនរបស់ព្រះ3លំដាប់ចំណែកពុទ្ធចាត់ទុកថាជាតួអង្គមិនជាសំខាន់ពេកទេព្រោះព្រះអង្គបានធ្លាប់និយាយថាតថាគតមិនធំលើពធទេពធគឺសំខាន់អ្នកឯងត្រូវយកចិត្តទុកដាក់នឹងពធព្រះអង្គតែងពោលថារិបរិយពៀនព្រះអង្គតែងពោលថាអ្នកទាំងឡាយតថាគតរំពឹងថាអ្នកឯងជាមានពធនឹងជាមរតកកុំឲ្យមានណាមួយផ្សេងជាមរតកឡើយអញ្ចឹងខ្ញុំហើយអ្នកឯងនឹងត្រូវជាទាជាតិរបស់ពធកុំឲ្យជាទាជាតិក្នុងបុគ្គលក្នុងរឿងអីផ្សេងឡើយរួមទាំងព្រះអង្គផងព្រះអង្គប្រាប់ថាតថាគតត្រឹមតែជាអ្នកប្រាប់ឯងដែលសំខាន់គឺមេរៀននោះជាតួចំពពុទ្ធពធប្រសពពុទ្ធហើយនឹងពធពពុទ្ធហើយនឹងប្រសរីរងទេនោះរីរងទេដែលសំខាន់គឺមេរៀននោះជាតួសាសនាអញ្ចឹងខ្ញុំដែលសំខាន់នៅនោះញោមសួរបានញោមក៏មិនសួរបានអំពើអាក្រក់រិចដោះដាលច្រាដោយសារអ្នកល្អឈរអោបដៃមើលនិយាយយ៉ាងខ្លីនេះញោមប្រសិនបើអ្នកស្រុកយើងប្រកាន់ចរិតបែបហ្នឹងបដែបដោយល្ងង់កិច្ចអសកម្មមិនទទួលខុសត្រូវអីបែបហ្នឹងណាញោម
ចម្លើយឆ្លើយថារឿងអាក្រក់មួយណាអំពើអាក្រក់មួយដែលកើតហើយដោយសារអ្នកណាមួយធ្វើអ្នកនោះនៅតែមាំមុនអញ្ចឹងដូចតំណសម្រាមមួយដែលមានផ្ទះយើងអញ្ចឹងវាមិនងាប់ទេតើកើហើយនឹងសុចតើកើហើយនឹងសុចវាមិនងាប់ឡើយតែបើតើកើនឹងសុចនឹងវាទៅនៅកដាលខ្នល់ដែលយើងបោកស្អាតវាមិនរស់ទេមនុស្សអក្រក់ក្នុងស្រុកខ្មែរទៅនៅអឺរ៉ុបទៅធ្វើបាបទៅប្រកាន់ចរិតធ្វើអក្រក់ទៅយកគេងប្រវាញ់ដីធ្លីគេរត់ពន្ធឆ្នាំយានបំផ្លាញទ្រព្យរដ្ឋអីចឹងនៅបរទេសអត់រស់ទេងាប់ទាំងថ្ងៃនោះហើយសួរហេតុអីបាននៅខ្មែររស់បានយូរម៉េចធ្វើតែបាបសោះសោះឡើងស័កនេះល្មិចទេកម្មផលនេះថាមិនមែនល្មិចទេតែមកពីបរិយាកាសជុំវិញសភាពអក្រក់ជុំវិញហ្នឹងវាមិនបានត្រឹមតែបំផ្លាញបុគ្គលនោះវាទៅជាសបុកឲ្យនៅក្នុងកាច់ថែមទៀតបុគ្គលនោះមិនទទួលផលក្នុងបច្ចុប្បន្ននោះទេរងចាំតែរឿងឲ្យផលក្នុងបរលោកនោះទៅហើយដល់ថ្ងៃណាទេអញ្ចឹងយើងរស់នៅក្រោមគេអញ្ចឹងទៅប្រសិនបើយើងប្រដៅដល់កុំសង្ឃឹមថាតកូវវានឹងងាប់នៅក្នុងសបុកនៅក្នុងសម្រាប់វាមិនងាប់ទេវាបដោះកូនចៅថែមទៀតវាសោកឲ្យសារថ្មីទៀតប្រសិនបើខ្មែរយើងនៅតែអញ្ចឹងទេញោមខ្មែរយើងនៅតែធ្វើខ្លួនដូចសបុកធ្វើខ្លួនដូចសម្រាមអញ្ចឹងពួកតកូវពួកសាច់វាមិនងាប់ទេអំពើអក្រក់កើតមួយគឺមិនបាត់ទេមិនរងភាពយុត្តិធម៌ទេមិនមានភាពយុត្តិធម៌ទេព្រះអង្គនៃញោមអ្នកសួរសត្យាធម្មាពុទ្ធាត្រូវសំនួរញោមអ្នកសួរហ្នឹងអាត្មាកពីសំនួរញោមយកទៅដាក់ចំណងជើងធានបត់ញោមសួរយូរអាត្មាភ្លេចឆ្លើយទៅប៉ុន្តែស្ដាប់ការទេសនាខ្លះលើថាមានរឿងអស្ចារ្យជាច្រើនដូចជាមានសម្ដែងរិទ្ធហោះហើរផ្សេងស្លាប់ទៅដូចជាហួសដល់ស្ដាប់ទៅដូចជាហួសពីការពិតតើនោះជាការពិតដែរទេមួយទៀតកំពីបត្រៃវិដកសរសេរមួយទៀតកំពីបត្រៃវិដកសរសេរសុទ្ធតែការពិតតាមការបង្រៀនរបស់ព្រះពុទ្ធដែរទេរឿងរិទ្ធិរឿងអំណាចណាស់ខ្ញុំរិទ្ធិអំណាចរបស់ណានាឥឡូវនិយាយមួយដូចព្រះអញ្ចឹងត្រង់កន្លែងណាវិញដែលយើងដឹងឮគ្រប់គ្នាណាថាព្រះពុទ្ធនោះទៅសំដែងធម៌ប្រោសមេត្តាព្រះអង្គនៅឋានតាវត្តឯណោះមិនមែនកន្លែងយើងទេបើយើងនិយាយស្ដាប់ថាព្រះអង្គអាចធ្វើដំណើរទៅកាន់ទ្វីបដតីដូចយានអវកាសអញ្ចឹងធ្វើដំណើរទៅកាន់ទ្វីបដតីដើម្បីទៅចរចាសំដែងធម៌ជាមួយអ្នកនៅទ្វីបដតីទាំងតែព្រះអង្គមានសភាពជាមនុស្សដូចយើងឯងតើរឿងនឹងមិនមែនបើរឿងនេះមិនមែនតើណាអ្នកឆ្លើយឲ្យញោមអាចជឿជាក់បានលោកតាបុគ្គលនឹងមានសភាពនឹងដែរតែអាត្មាអត់អញ្ចឹងណាឬថាដើម្បីឲ្យជឿជាក់បានដើម្បីឲ្យមានការទុកចិត្តបានច្បាស់លាស់បានលោកតាញោមមានសភាពនឹងដែរញោមក៏មានសភាពនោះអាត្មាក៏អាចមានសភាពនោះបានទទួលស្គាល់ការពិតឡើងនេះប៉ុន្តែសភាពរបស់យើងនេះគិតមិនក៏មិនចេញនេះឆ្នៃគួរក្បាលគិតរបៀបមិនក៏មិនអាចទៅរួចវាទៅមិនរួចអញមើលតែឯងដើរទៅបុកជាងទៅហើយទៅធ្វើមិនឲ្យធ្លុះជាងគិតមិនទៅអ្វីណាដែលយើងមិនពាល់ត្រូវទេគឺថាយើងអាចទៅស្គាល់ការបដិខាតវាមានហេតុផលសម្រាប់ឲ្យយើងតែទោះជាយ៉ាងហ្នឹងក៏ដោយអាត្មាឲ្យហេតុផលខ្លះខ្លះចុះដើម្បីបានជាតម្រុយការគិតណាតើវាយ៉ាងម៉េចដែលហៅថាអត្តភាពមួយចែកចេញជា2មួយគេហៅថារូបនេះសបុកហ្នឹងញោមកាយរបស់យើងហៅថារូបមែនទេដល់ពេលចិត្តរបស់យើងហៅថានាមមិនអញ្ចឹងហ្នឹងញោមក
ាយរបស់យើងនេះទឹកដីភ្លើងខ្យល់តាំងពីចុងជើងដល់ក្បាលគេហៅថារូបឬហៅថាទិសសមានរូបរូបដែលប្រកបដោយការឃើញដល់ភ្នែកយើងមើលគេឃើញយើងគេក៏មើលយើងឃើញចាប់បានដូចគ្នាដល់ពេលចិត្តរបស់យើងខាងនាមធម៌ជាធម្មជាតិអត់មានរូបទេមិនមែនជារូបហើយមិនអាចមើលឃើញដោយរូបភ្នែកជារូបមិនអាចមើលឃើញបានទេប៉ុន្តែទទួលស្គាល់ថានាមធម៌នឹងមានទទួលស្គាល់ថានាមធម៌នឹងមានមានហើយបានទទួលស្គាល់ព្រោះញោមក៏មានអាត្មាក៏មានបើញោមអត់មានណាអូថាក៏បើអត់ញោមអត់មានវាអាត្មានិយាយមិនក៏ញោមអត់អាចគិតចេញមិននាមធម៌អត់មានប៉ុន្តែវាមានអត់មានរូបអត់ចាប់បានអត់មើលឃើញប៉ុន្តែវាមានតែដល់ពេលញោមមានដែរស្រួលនិយាយគ្នាញោមមានចិត្តអត់មានទទួលស្គាល់អត់មានតែកណាគិតទៅគិតមកដូចតែគ្នាដូចគុណវិលមុខវិញនឹងស្មើសម័យមែនទេអានោះគេហៅថានាមចាំញោមតាក់តងនឹងរឿងអធិបតេហាវាតាក់តងនៃអំណាចចិត្តពេលណាដែលកាយរបស់យើងដែលគេហៅថារូបនេះមានសភាពក្រោតក្រៀតកាយរបស់មនុស្សគេហៅថាកាយដែលមានសភាពក្រោតក្រៀតអោឡារិកអោឡារិករូបទេវតាសត្វដេរិឆានគោកបីឆ្កែឆ្មាគុំក៏ជាអោឡារិករូបដែរអោឡារិករូបនេះដែលមានហើយណាចិត្តដែលមានអាយដលខាងក្នុងហ្នឹងមានសមត្ថភាពក្នុងការបង្កប់បញ្ជាអោឡារិករូបហ្នឹងឲ្យប្រព្រឹត្តទៅតាមអំណាចខ្លួនប៉ុន្តែមានការឥឡូវឧទោថាដូចញោមចង់និយាយមួយអាត្មាអញ្ចឹងមុននឹងបុគ្គលបញ្ជូនខ្យល់ចេញពីក្បាលពោះឆ្លងកាត់តាមកកហើយនិយាយជាមួយគេបានណាញោមតើមានស្អីជាហេតុរុញច្រានទោះតែមានចិត្តញោមតែឃើញខ្មោចនិយាយកើតញោមតែឃើញខ្មោចងប់ហើយថាមានខ្យល់ចេញទៀតទេខ្មោចដែលងាត់ទៅហើយណាចិត្តរលត់បាត់ហើយសាប់ខ្យល់នៅតែចេញវឹបទៅវឹបមកចូលទៅចូលមកណាលាន់ជាសម្លេងចេញជាភាសាអញ្ចឹងមានអត់អត់មានទេបុគ្គលមុននឹងនិយាយណាតើតើមានចិត្តសិតចិត្តជាសម្បត្តិខានក្នុងការបញ្ជានៅខ្យល់ក្នុងការបញ្ជានៅដៃនៅកាយឲ្យបត់ទៅឲ្យលាតទៅឲ្យលាតមកឲ្យងាកឆ្វេងឲ្យងាកស្ដាំឲ្យក្រោកឲ្យអង្គុយញ៉ាំបានពួកសន្លប់និងពួកដេកលក់ឲ្យនឹងពួកងប់ណាมันអាចបញ្ជាកាយបានពេលណាដែលចិត្តនឹងទៅដំណើរការនៅប្រក្តីទេណាចិត្តបង្កប់បញ្ជាមានអត្តពលទៅលើអោឡារិករូបស្អីអោឡារិករូបខ្យល់ក៏ជាអោឡារិករូបធាតុដីសាច់តបកាយនេះក៏ជាអោឡារិករូបធាតុទឹកក៏ជាអោឡារិករូបធាតុភ្លើងដែលនៅក្នុងកាយរបស់យើងណាទឹកដីភ្លើងខ្យល់នេះយើងហៅយ៉ាងហៅថាអោឡារិករូបចិត្តមានសមត្ថភាពក្នុងការបង្កប់បញ្ជារុញច្រានអោឡារិករូបឲ្យប្រព្រឹត្តទៅតាមអំណាចខ្លួនប៉ុន្តែមានការកំណត់រូបដែរព្រោះហេតុអីព្រោះកាយនេះជាអោឡារិករូបជារូបក្រោតក្រៀតហើយចិត្តស្មុគស្មាញស្មោកក្រោកដោយអំណាចនៃភាពសៅហ្មងគឺកិលេសអញ្ចឹងចិត្តនឹងមានសមត្ថភាពក្នុងការបញ្ជារូបនឹងឲ្យទៅតាមខ្លួនប៉ុន្តែមានការកំណត់រូបដែរទៅអញ្ចឹងមិនដូចខ្ញុំចង់ងើបអញ្ចឹងខ្ញុំចង់លុបដៃទៅទៅចង់ដកដកចង់គួយចង់ដេកការទៅរបស់រូបរាងកាយនេះណាចលនារាងកាយដែលធ្វើចលនាដោយអំណាចចិត្តប្រកបជាខ្ញុំគិតថាចិត្តមានអំណាចគ្មានសពគ្មានពណ៌គ្មានក្លិនគ្មានរូបគ្មានរៀបគ្មានអីសោះប៉ុន្តែមានឥទ្ធិពលក្នុងការបង្កប់នៅអោឡារិករូបឲ្យទៅតាមអំណាចរបស់ខ្លួនមុននឹងខ្ញុំចង់និយាយមួយអាត្មាមុនមានសម្លេងចេញតើមានកំណត់តើតាផ្ដើមដោយចិត្តសិនបានខ្ចង់នេះបានពោះនេះផតតើតាមានកំណត់ថាអាចត្រង់និយាយបានពោះនឹងផត
ដាក់សម្ពាធឲ្យខ្យល់រុញច្រានពីក្បាលពោះឡើងតាមបំពង់កឲ្យចេញមកក្រៅអ្វីដែលកំពុងនិយាយនឹងចង់និយាយថាចិត្តមានសមត្ថភាពក្នុងការបង្កប់បញ្ជានៅរូបប្រសិនបើចិត្តឯណាដែលចេះតែស្រស់ថ្លាចេះតែរភោរផងទៅចេះតែជ្រះទៅជ្រះទៅចិត្តនឹងមានឥទ្ធិពលខ្លាំងទៅខ្លាំងទៅក្នុងការបង្កប់បញ្ជាអោឡារិករូបចិត្តរបស់ពួកយើងនេះខ្ញុំនឹងស្អីទីថ្ងៃនេះខឹងផងស្រឡាញ់ផងស្អប់ផងច្នៃផងឈ្នានីផងដំរេចការប្រាថ្នាពេញបន្ទុកបើសិនបើមើលឃើញវិញបើមើលឃើញបើសិនថតបានណាមើលទៅដូចកាពះយើងដែលគេឆ្លោះថតណាខ្មៅអ៊ុចនឹងស្អីខ្លះទេឬទៅដូចសំបុកដូចចក្រានបាយបើមើលឃើញណាដូចចក្រានបាយ10 20ឆ្នាំតែបោសលួលាងជូតម្ដងសត្វតែបំពេញភ្លើងនឹងបើសិនបើមើលឃើញចិត្តរបស់យើងដឹងយ៉ាងណាទៅកិលេសមានប្រមាណអកុសលមានប្រមាណស្អីមានប្រមាណអូសំបុកចិត្តបែបហ្នឹងគេហៅថាចិត្តដែលមិនស្រស់ថ្លាចិត្តដែលមិនស្រស់ថ្លាគ្មានឥទ្ធិពលលើរូបខ្លាំងខ្លាទេតែជាធម្មជាតិនេះណាប្រសិនបើចិត្តនឹងស្រស់ថ្លាទៅស្រស់ថ្លាទៅស្រស់ថ្លាទៅវាមានឥទ្ធិពលក្នុងការបង្កប់បញ្ជារូបហ្នឹងឲ្យមានកលាំងទៅកលាំងទៅរហូតដល់អត់មានកំណត់ខែដែរទៅតាមដំណើរហ្នឹងយ៉ាងបានជាពួកមនុស្សពួកខ្លះសម័យមុនចំនួនព្រះភិក្ខុក្តីព្រះអង្គក្តីជាមនុស្សដូចយើងធម្មតាហ្នឹងណាការនៅស្រឡាញ់ស្អប់អត់មានអធិរិទ្ធទេប៉ុន្តែនៅពេលព្រះអង្គចម្បានកម្មដ្ឋានអ្នកដុសខាត់ចិត្តនេះលែងបដែតបដោទៅណាតាមទៅនឹងហាមជើងចោលទាំងចូលដាក់ចិត្តនៅចង់ច្រមុះតាមចោលដុតហាមជើងចូលទៅមកទៅមកទៅមកល្អិតទៅដាក់ទៅញុំតើញុំសាក់បញ្ញុំដឹងអ្នកណាដែលចម្បានកម្មដ្ឋានតាមចោលដុតហាមជើងចូលទៅមកខ្លីវែងខ្លីវែងខ្លីវែងរហូតដល់អត់មានឡើងសារទៀតលោកដល់តែមែនតែទៅសឹងតែមិនមាននិយាយថាសឹងតែមិនមានពេលនោះខ្ញុំចិត្តមានសភាពស្ងប់ចិត្តមានសភាពនឹងណោចិត្តមានសភាពស្រស់ថ្លាកាយរបស់ពុទ្ធបុគ្គលដែលធ្វើកម្មដ្ឋានខ្ញុំក៏ស្រាលតាមនឹងដែរគ្រាន់តែយើងទៅធ្វើកម្មដ្ឋានព្រះវឹកហាត់អីបន្តិចកាយរបស់យើងស្រាលខ្ញុំ100គីឡូដូចសល់តែ60គីឡូចឹងអានោះចិត្តរបស់យើងនៅលំដាប់បែបកម្មដ្ឋានធម្មតាផងមានបុគ្គលពួកខ្លះដែលចិត្តរបស់ពួកគេផលរផងកាយតែទៅតាមអំណាចចិត្តអង្គុយតែចំណែកពួកយើងធម្មតាបានត្រឹមតែស្រាលពួកអ្នកធ្វើកម្មដ្ឋានបានត្រឹមតែស្រាលកាយនឹងស្រាលមកអត់ស្អុយធ្ងន់ទេតែបើមិនទាន់ធ្វើកម្មដ្ឋានជាពីធ្ងន់កាយនឹងតែដល់ពេលអ្នកវឹកហាត់ចិត្តងើបក៏ស្រួលអីក៏ស្រួលដើរផាងតាងហើហើស្រាលស្រាលបុគ្គលពួកខ្លះណាធ្លាប់មានប្រវត្តិនៅក្នុងកម្ពីដែរនិយាយណាប៉ិនប្របាក់ឲ្យខ្ញុំយល់តិចពួកគេដល់ពេលកើតបៃតិចិត្តស្រស់ថ្លាស្រស់បោះកើតបៃតិខ្លាំងពេកតែកាយនឹងមិនមែនជាឈានផងត្រឹមតែរឿងបៃតិធម្មតាក៏តែកាយតែកន្លែងនឹងចង់និយាយពីស្អីខំលើកពីកន្លែងមកនឹងចង់និយាយពីស្អីចង់និយាយចេះឲ្យខ្ញុំមិនយល់ថាពេលណាដែលចិត្តនឹងមានសភាពស្រស់ថ្លាមានឥទ្ធិពលក្នុងការបង្កប់មជារូបឲ្យទៅតាមអំណាចវាម្ដងឲ្យទៅពេញទំហឹងមកដល់ពេលបុគ្គលអ្នកចម្រើនឈានចិត្តរបស់គេបន្សុតមែនតើណាចិត្តរបស់គេបន្សុតមែនតើខ្លាំងទៅរហូតដល់ធ្លាក់ទៅជាឧបេខាចិត្តដែលជាចិត្តស្អាតពរផងណាពេលនោះបើចិត្តគិតអីអោឡារិកៈរូបត្រូវប្រព្រឹត្តទៅតាមអំណាចចិត្តម្ដងព្រះពុទ្ធរនព្រះអង្គដឹកថាអញត្រូវទៅសម្ដែងធម៌ជាមួយមេដានៅឯឋានតាវតឹងនៅក្នុងទ្វីបដតីចិត្តដែលប្រព្រឹត្តទៅបែបនោះកាយប្រព្រឹត្តទៅក្នុងទីនោះចំណែកយើងវិញចិត្តយើងក្រោធគៀតមានកំណត់ថាបើអញចង់ដើរ100គីឡូអញត្រូវទៅកន្លែងនោះប្រហែលជា100យោជន៍យើងដើរទៅកាយយើងបានទៅត្រឹមតែនោះពេលណាចង់បដូរកន្លែងទៅទៀតកាយណាទៅតាមចិត្តទៀត
ៅបាក់អូឡារិកៈរូបរូបចិត្តរបស់យើងមិនផលរផងវាបញ្ជាបាននៅក្នុងខាត់ដែរតែដល់ពេលគេវឹកខាត់ចិត្តទៅចិត្តមានឥទ្ធិពលខ្លាំងមែនតែនទៅណាអូឡារិកៈរូបត្រូវប្រព្រឹត្តទៅតាមអំណាចនៃចិត្តម្ដងគ្រាន់តែចិត្តគិតថាខ្លួនឯងទៅកាន់ទីណាទៅទីនោះមកព្រះសម្ពុទ្ធជាព្រះអង្គមានរិទ្ធយ៉ាងមែនមានរិទ្ធយ៉ាងមែននឹងអាត្មានិយាយតែប្រពុតទេព្រះអង្គត្រូវការទៅណាចឹងលោកនិយាយថាព្រះសម្ពុទ្ធបានបាត់អំពីវត្តចិត្តពុនទៅប្រកបក្នុងព្រំពលោកដើម្បីសំដែងធម្មទេសនាដល់តតិរបស់ពកាព្រំឧបមាដូចបរិយដែលលៀតដៃចឹងលៀតដៃចេញមកវឹកគ្រាន់តែគិតដល់លៀតដៃចេញឬលៀតដៃចូលតែប៉ុណ្ណឹងព្រះអង្គបានបាត់ខ្លួនអំពីវត្តចិត្តពុនត្រឹមតែការលៀតដៃចេញឬឧបមានឹងការលៀតដៃចូលតែប្របែកហ្នឹងឯងចិត្តរបស់ញោមខ្ញុំគិតទៅណាដល់នំផ្លែតមកព្រោះអឡារិកៈរូបនេះទៅតាមណៃចិត្តម្ដងមិនជឿញោមសាវកខាត់ចិត្តរបស់ញោមឲ្យស្រស់ខ្លាពេលនោះកាយរបស់ញោមចាប់តាមស្រាលតាមនោះបើចូលដល់លំដាប់ឈានចិត្តចង់គិតអីគឺរូបប្រព្រឹត្តទៅតាមហ្នឹងឯងដល់ពេលពួកណាដែលមានឥទ្ធិពលខ្លាំងពេកវកខាត់ខ្លាំងទៅសូម្បីតែចង់ឲ្យធ្វើខ្យល់ខ្ជុះរំជួយផែនដីក៏បានដូចសារអីទៅដែលថាការបើចិត្តខ្លួនឯងនៅក្រោតគ្រាធម្មតាវាជាត្រឹមខ្ចលក្នុងខ្លួនវាជាត្រឹមខ្ចលពីចំមុខដល់ក្បាលពោះវាជាបានប៉ុណ្ណឹងខ្ចលណាចិត្តរបស់គេវាជាបានខ្ចលតែប៉ុណ្ណឹងប៉ុន្តែដល់ពេលគេពង្រឹងចិត្តឲ្យមានអំណាចធំទៅធំទៅគេធ្វើខ្ចលខាងក្នុងនិងខ្ចលខាងក្រៅឲ្យវារំលាយចូលគ្នាទៅមួយហើយប្រើចិត្តបញ្ជាពីដើមចិត្តរបស់គេបញ្ជាត្រឹមតែខ្ចលដល់នឹងតាមចេញនឹងចូលយើងចង់ខ្លុំយើងចង់បើកមែនទេយើងចង់ខ្លុំយើងចង់បើកចិត្តបញ្ជាបានដល់ពេលចិត្តនឹងមានឥទ្ធិពលគេអាចប្រើខ្យល់ខាងក្នុងនិងខាងក្រៅរួមគ្នាតែមកគ្រាន់តែគិតណាឲ្យមានខ្យល់បក់នោះក៏អាចខ្យល់បក់បានដែរដូចយើងគ្រាន់តែគិតឲ្យមានខ្យល់ចេញក៏ខ្យល់ចេញបានដែរយើងណាយើងធម្មតាគ្រាន់តែគិតថាអញចង់ឲ្យមានខ្យល់ចេញដកដង្ហើមចេញដកដង្ហើមចូលបានដល់ពេលគេវឹកហាត់ចិត្តឲ្យគេរបស់គេមានកម្លាំងណាគេអាចបញ្ជាខ្យល់ខាងក្នុងនិងខ្យល់ខាងក្រៅធ្វើខ្យល់ខាងក្នុងនិងខ្យល់ខាងក្រៅក៏ខ្យល់ដូចគ្នាឲ្យថត់នៅក្រៅអំណាចចិត្តហើយបញ្ជាវាដល់ពេលយើងចង់ឲ្យខ្យល់មកចក្រវាលនឹងបក់ក៏បានដែរឲ្យខ្យល់ព័ទ្ធជុំវិញផែនដីបក់ផែនដីទៅដល់ពេលផែនបក់ព័ទ្ធជុំវិញទឹកកូនកើទឹកស្រោផែនដីទឹកសមុទ្រឧទាហរណ៍នេះផែនដីដែរគេចំណាំនិយាយថាទឹកត្រោផែនដីណាយកទឹកត្រោផែនដីដាក់ខ្លះគេទៅគូសុភើគេថាម៉េចទឹកត្រោផែនដីនេះឧទាហរណ៍នេះដីឲ្យទឹកនៅអញ្ចេះដូចកទេលទេមានពីណាអត់ទេគេថត់កាយរណបផែនដីមូលថ្លន់ដែលឯដកកាសមានទឹកអីណាគេដែលលោកចង់និយាយលោកចង់និយាយពីរឿងទឹកដែលកសោផែនដីនេះទឹក 70% ផែនដីតែ30ទេបើយើងមើលវាចម្ងាយឧទោថានេះផែនដីខ្ញុំយើងឈរពីទិសទាំង4យើងមើលពីនេះបន្តិចពីនោះបន្តិចពីលើពីក្រោមយើងមើលថាវាគ្មានលើក្រោមអីទេប៉ុន្តែយើងមើលពីខាងខាងមកតើអាណាស្រោបណាអាណាត្រូវត្រង់ណាគឺទឹកដូចជាសបកបាល់ដែលត្រូវត្រង់ឬសាច់ដាល់ចឹងត្រង់នឹងដែលហៅថាទឹកត្រូវផែនដីពួកដែលមានរិទ្ធទាំងឡាយបញ្ជាឲ្យទឹកត្រោផែនដីនឹងរំជួយបានហើយផែនដីក៏រំជួយតាមនឹងផងពេលណាទឹកកលោបក់ខ្លាំងសមុទ្របក់ខ្លាំងទៅផែនដីក៏រំជួយវាក្លុកទៅតាមនឹងត្រឹមតែការគិតបញ្ជាខ្យល់ខ្យល់បញ្ជាទឹកទឹកធ្វើឲ្យរំផែនដីរំជួយខ្ញុំយល់ទេរបៀបអញ្ចឹងបើតែធ្វើយ៉ាងម៉េចទៅឲ្យវាច្បាស់លាស់ដោយអាត្មាបាននិយាយសម្រាប់តែអ្នកមានហើយនិងអ្នកមានទេមិនអាចឲ្យច្បាស់លាស់តែអាត្មាអត់នេះនិយាយហេតុផលតាមខ្លួនឯងពិនិត្យទីយើងគិតខ្លាំងហ្នឹងហើយញោមបានស្ដាប់ប្របាអន្តាទូលចុះតែក៏និយាយព្យាយាមនិយាយខ្លះខ្លះឲ្យញោមទទួលស្គាល់ថាប្រពន្ធរបស់អង្គមានចំណែងហើយព្រះអង្គប្រើរិទ្ធដើម្បីជាប្រយោជន៍ដល់មនុស្ស
មានពេលខ្លះទៅប្រើរិទ្ធដើម្បីញោមយីមានអ្នកបងមនុស្សឲ្យពួកគេងាកមករកខ្លួនដើម្បីសម្ដែងធម៌កាលថាអធិបាទេហាពេលណាព្រះអង្គប្រើអធិបាទេហាសង្កត់មនុស្សឲ្យព្រះអង្គយកធម្មទេសនាបាទេហាអ្នកខ្លះកាចអក្រក់សត្វលោកខ្លះជួយព្រះអង្គមានទូនីតិប្រោសតពុកយើងឯណាព្រះអង្គកើតមកដើម្បីសត្វលោកទូទៅតើនៅក្នុងចក្រវាលមានសត្វប្រភេទអីខ្លះមិននឹងជាសត្វអីខ្លះមហាបរោះគឺប្រពន្ធនឹងព្រះអង្គទៅប្រោសសត្វបានគ្រប់ទិសទាំងពួងព្រះអង្គមានកើតដើម្បីទៅយើងឯណាមានពេលខ្លះទៅប្រោសយៈអានោះកាចខោខើញយាយស្ដាប់នាមបានលុះតែប្រើរិទ្ធអធិបាទេហាសង្កត់ទៅលើពួកនោះឲ្យព្រមចុះញោមសិនដូចយើងស្ដាច់ចក្រពត្តិមុនទៅទូមានគេអញ្ចឹងយើងមហាអំណាចអញ្ចឹងនិយាយស្ដាប់តើប្រើកម្លាំងយោធាខ្ញុំរដ្ឋាភិបាលខ្លះនិយាយស្ដាប់ទេបើគេបញ្យល់ជាហេតុជាផលថាឲ្យមានប្រជាធិបតេយ្យទៅឲ្យគ្រប់សិទ្ធិអំណាចពលរដ្ឋអត់ទេរឹងក្បាលវិញមានប្រើយោធាដល់ពេលប្រើយោធាមកសង្កត់បាននិយាយគេថាបានព្រមតាមគេអញ្ចឹងណាລະបៀបអញ្ចឹងអ្នកខ្លះជាយៈជាអីអញ្ចឹងជាទេវតាឯងរឹងមានអ្នកទៅតឹងទៅតែងសัตว์លើលោកវាមិនដូចយើងណាមានច្រើនពួកបែបប្រពន្ធប្រាអធិបាទេហាដើម្បីសង្កត់គេហើយបញ្ចូលដោយធម្មទេសនាបដិហាគឺការបញ្យលហេតុផលជាក្រោយនោះជាទឹកដៅចុងក្រោយមិនមែនប្រើដិតទៅទៅទេអញ្ចឹងទេតែណាហើយវាមិនជាប្រយោជន៍ដល់ញោមទេហើយសំណួរបន្ទាប់ទៀតថាតើពុទ្ធដីកាដែលទសេទៅនឹងជឿជាក់ 100% ទេចាំបកស្រាយឲ្យពេលក្រោយវិញឆ្ងាយពេកហ្នឹងវាត្រូវមានលើកអំណះអំណាងយ៉ាងម៉េចដំណើរដើមតោងយកមកស្ដាប់ចាំមានពេលក្រោយចុះញោមអាចសួរទៀតបានញោមអាឆានទឹកផ្លែតមិនតាន់បិទឡាយទេការកសាងរបងវត្តនិងការកសាងសាលាបាលីមួយណាប្រយោជន៍ជាងព្រោះអីភាគច្រើនគេកសាងរបងវត្តកសាងរបងតែគណៈគិតថាមិនសំខាន់ដល់ការសាងសាលាតែគណៈគិតថាមិនសំខាន់ដូចការសាងសាលាតែគណៈគិតត្រូវឬខុសតាមពិតទៅញោមអាត្មាមិននិយាយតែរបងមួយទេចង់និយាយថាបច្ច័យ4បាយទឹកនំចំណីកតសាលាវិហារស្រះទឹកស្អីស្អីណាតងោះនោះគេថាសេនាសនៈដល់ពេលឆ្នាំសង្កូវភេសជ្ជៈឆ្នាំជាបារូបពួកបើកលាំងថាតគេថាបច្ច័យទី4ដល់ពេលជីវោជីសេនាសនៈបច្ច័យទី3ជីវោបច្ច័យទី2ពួកស្លៀកពាក់បាយទឹកបច្ច័យទី1បច្ច័យទាំង4នេះណាប្រសាមពុទ្ធបានសម្ដែងថាដើម្បីត្រឹមតែមកទ្រទ្រង់នៅរាងកាយនោះឲ្យប្រព្រឹត្តទៅល្មមឥឡូវបើសិនបើក្នុងជនបទវត្តនោះមានលោកតែមួយឬមានតែលោកតា2អង្គតើរាងកាយលោកប៉ុណ្ណឹងតើត្រូវទ្រង់ដោយបច្ច័យប្រមាណ2អង្គគាត់មួយមានផ្លូវដើរស្រួលបួលរបងវត្តបន្តិចតួចទៅកុំឲ្យស្អីចូលស៊ីចំការលោកដំណាំរបស់លោកខូចខាតរបស់សំបើមានលោកច្រើនធ្វើគាត់ឲ្យធំតិចទៅជាងទៀតហើយបើមានបរិស័ទចូលច្រើនក៏មានសាលាឆាន់រោមួយទៅត្រូវពង្រឹងឬត្រូវពង្រួមទៅតាមតម្រូវការរបស់មនុស្សតើកំឲ្យវាលើសកំឲ្យវាខ្វះខ្ញុំយល់ទេប្រើកំឲ្យវាលើសកំឲ្យវាខ្វះទៅតាមតម្រូវការរបស់លោកហើយយើងជួនកាលលោក2អង្គវត្តខ្លះគ្មានលោកផងតារោវត្ត
ដាររលូហើយដាចាប់ពីនេះបន្តិចពីនោះបន្តិចដល់ពេលរងអ្នកបួងបានហ្នឹងមានតាណារឿងកសៃប្រសាទបន្តិចទៅផឹកស្រាប្រពន្ធមន្តពលកូនគេទាត់ចោលវត្តចូលអីចូលចាប់ពពោះពាក់ចង្វោដល់ពេលពាក់ចង្វោរួចលោកប្រព្រឹត្តមិនល្អតាំងតែអីដឹងស្អីលោកបួសហើយទៅអញ្ចឹងខ្ញុំដរមនុស្សចង់ចង់ទៅបួសហ្នឹងខ្ញុំមានឲ្យមនុស្សល្អជាទៅបួសណាទាល់ច្រកទៅជាចាប់ពពោះទៅរួចតាមបន្ទុកវត្តដឹងស្អីមនុស្សល្អជាកូនចៅអីធំល្អជាមកឲ្យគ្នាបួសអ្នករៀនសូត្រហ្នឹងចង់បួសឲ្យបួសរុញទៅនេះរុញទៅនោះដល់ពេលចាប់ពពោះអាកូនកូនក្មេងតូចតូចនោះនឹងគ្នាប៉ុណ្ណោះឲ្យគ្នាទៅយល់ធម៌ស្អីឲ្យគ្នាទៅបដិបត្តិស្អីឲ្យគ្នាទៅជីវិតជាតុកស្អីក្មេងប៉ុណ្ណោះនោះខ្ញុំទៅបន្ទោសណាកូនញោមនោះកូនអ្នកស្រុកខ្មែរយើងប៉ុណ្ណោះតើណាទៅឃើញសាច់ចាក់សម័យព្រះប៉ុណ្ណោះក៏មិនឃើញសាច់ចាក់ដែរយើងទៅបន្ទោសថាម៉េចនឹងស្អីជីវិតនឿយណាស់បាក់បួរចូលលោកចង់ឃើញស្អីនឹងមួយនោះពាក់តែចិពោបោកចិពោមានអីយើងទៅនិយាយមើលងាយចឹងអីវាគួរតែសង្វេថាអោស្រុកអញហើយអ្នកស្រុកអញគំនិតអញ្ចឹងរុញអ្នកបួសទៅអញ្ចឹងហើយបានស្អីមកវិញម៉ែអើគំនិតអញ្ចឹងបានរុញកូនទៅបួសអញ្ចឹងយូរយូរទៅមានមួយមានពីរគ្មានណាទំនុកបំរុងគ្មានណាមើលថែទៅខំប្រឹងដោះខាលខ្ចូលហាលព្រៀងបានមួយបានពីរមកក៏គ្មានណាទទួលស្គាល់ដឹងឮទៀតមានតែបន្តមានតែបង្អាក់បន្ថែមទៀតមានតែជន់អីចឹងហើយទៅរកឲ្យលោកល្អល្មិចញោមដូចតែសុទ្ធនិយាយលេងថាបើចង់បានប្តីល្អទេមានឲ្យមានចង់បានលោកល្អមានឲ្យប្តីញោមមកបួសឲ្យប្តីញោមបួសអស់តែគាត់កម្លាំងកាយពេញបន្ទុកណាសុខភាពក៏ល្អរូបរាងក៏ពេញលេញអីនោះហើយគាត់មកបួសមកអ្នកណារៀនសូត្រឯចេះដឹងអីចប់បរិញ្ញាបត្របួសអស់ទៅតែលោកលោកវាល្អតាមនោះដែរបើសិនតែយកកំតិកកំតិកមកចាប់បួសឲ្យត្រូវល្អឯណាវិវត្តទៅវិញឥឡូវមិនវែងឆ្ងាយរឿងលោកចង់និយាយថាបើលោកមានមួយមានពីរអញ្ចឹងខ្ញុំទៅកសាងទៅអីធ្វើតាមតម្រូវការទេអញ្ចឹងឆ្លើយថាវាអត់សំខាន់ហើយវាអត់សំខាន់ទេរឿងការកសាងលបងទាំងតែគ្មានភាពចាំបាច់ត្រូវការប្រើប្រាស់ណាឥឡូវបើនៅក្នុងទីនោះមានលោកមកល្មមហើយយើងទៅកសាងលបងសាលារៀនអត់មានវាសំខាន់រឿងថាតើមនុស្សបន្តអំពីស៊ីហើយតើវាជាប់ត្រឹមស៊ីឬយ៉ាងម៉េចថាទេវាមិនត្រូវជាប់ត្រឹមស៊ីទេមនុស្សវានៅមានការរៀនសូត្រគុណធម៌វាត្រូវកើតតាមក្រោយដោយសារការរៀនសូត្រការចេះដឹងហ្នឹងហើយចុះបើយើងគិតទៅរឿងបាយទឹកសាលារៀនគ្មានផងមនុស្សនឹងទៅយ៉ាងម៉េចវិញមនុស្សមានរៀនមកសូត្រ100សង្ឃថា100នោះអត់មានគុណធម៌ស្អីអញ្ចឹងណាចំណេះដឹងប្រយោជន៍ជាសង្គមគឺវាអត់អ្នកយើងសឡឹងមើលភាពចាំបាច់គឺថាបាយទឹកវាចាំបាច់ត្រឹមថាឲ្យតកាយនឹងរស់តាសាលាគាត់វិហារនឹងដើម្បីតមកកាយនឹងទេអ្នកវាមិនចាំបាច់អីទេត្រូវតកសាងសាលារៀននោះហើយសាលារៀនសភៅរៀនគ្រូបង្រៀនប្រព័ន្ធផ្សព្វផ្សាយការអប់រំឯនោះត្រូវធ្វើរឿងនោះខ្ញុំតែបរិស័ទគេមិនបានទេបើទោះជានិយាយយ៉ាងរាល់ថាដងកោកកោកយ៉ាងណាក៏អត់កើតទេពួកគាត់ស្ដាប់យើងពួកគាត់ស្ដាប់យើងនិយាយគាត់នៅតែធ្វើតាមគេដឹកចំបោះដដែលដដែលតែសម្រាប់អ្នកដែលបានស្ដាប់ណាអាចថាកែប្រែខ្លះដែរពីមុនចំណាយលុយទៅក្នុងរឿងយ៉ាងយ៉ាងឈប់អើយកណាបើចង់ចំណាយលុយចំណាយទៅកន្លែងណាដែលវាចាំបាច់ឲ្យមានប្រយោជន៍ច្រើនណាបាយទឹកមានឲ្យចង្វោប្រើប្រាស់លោកក៏មានដែរបើថាចង់ឧបត្ថម្ភដល់លោកឧបត្ថម្ភជាការរៀនសូត្រចុះបើថាលោកនឹងមិនមានគុណធម៌ល្អអីទេយ៉ាងហោចណាស់បានចំណេះដឹងបច្ចេកទេសចេះដឹងហ្នឹងទៅកើតទៅជាធនធានរបស់សង្គមយ៉ាងដែរអ្នកខ្លះមានគុណធម៌អីទេប៉ុន្តែជាវិស្វករសំណងទៅជាអីអីចឹងអានឹងថាពួកយកទៅប្រើប្រាស់ក្នុងសង្គមណាចំណេះដឹងគណិតវិទ្យាកុំព្យូទ័រអីចឹងចឹងវាគ្រាន់បើជារឿងបាយទឹកហូរហៀរចោលហើយបានចេញជាអីបើសិនកូនខ្មែរយើងចេះដឹងច្រើនទោះមិនខាងគណិតទស្សនៈអីក៏ដោយបានបច្ចេកទេសច្រើនក៏វាជាធនធានរបស់សង្គមដែរយើងសឡឹងឃើញកន្លែងហ្នឹងគួរតែសាងរឿងហ្នឹងវិញ
ខ្ញុំទៅកសាងដបងស្អីមានស្អីការពារក្នុងវត្តបាំងបាំងបិទបិទទៅវត្តឡៅក៏ប្រឹងធ្វើអូតក្លោងទ្វារអាមាជិះឡានឃើញក្លោងទ្វារវត្តទៅទៅនឹកស្ដាយក្លោងទ្វារវត្តធំចូលទៅរមើលលោកសើមានឯងក៏ប្រឹងកសាងក្លោងទ្វារទៅអីធំយ៉ាងនោះបានអ្នកស្រុកយើងក្រឲ្យលោកក្នុងវត្តក៏ក្របដោយលោកទៅរៀនទៅសូត្រដើមបិណ្ឌបាតរលួយរៀនបានក្រអត់រៀនហើយទៅកសាងគណិតចាតិការទៅកសាងក្លោងទ្វារលំផុនណានៅដូចប្រាសាទអញ្ចឹងស្អីទេគណិតគេនោះបណ្ណាធ្លាប់ស្ដាប់លោកទេសនាច្រើនមកហើយពាក្យច្រើនទេសនាមានពាក្យបញ្ចោចបញ្ចោចកំ្លែងឲ្យបរិស័ទសោចដើម្បីបានលៀបច្រើនកណ្ណាចងល់ថាតើមនុស្សពិការភ្នែកចេះយល់សបិនទេមនុស្សពិការភ្នែកក៏សបិនដែរខ្ញុំជប់សិនតាមតិចមានកាអីនោះយកទៅជាយកខារំខានចេះចប់ការងារកន្លែងនឹងទៅរវល់យកលឿនទៅញ៉ាំចេញទៅវិញវេទនីវេទនីរបស់យកចាក់ដបខាងជ្រូកនៅជុំគ្នាមួយលោកនេនអើយពិបាកណាស់ឡាយម្ដងម្ដងនញ៉ែរញ៉ៃអារម្មណ៍មិនអងទេស្ដាទៅលោកព្រមក្ដៀងដៀងវិញទុកនេតូចតូចបាក់ញ៉ៃគ្នាបាប្រកម្មដល់លោកវាអញ្ចឹងខ្ញុំរឿងអារម្មណ៍រឿងអារម្មណ៍វាមាន6អារម្មណ៍ហ្នឹងខ្ញុំតើអារម្មណ៍ជាស្អីអារម្មណ៍មិនចិត្តទេនេះឧទោសថាអាត្មាចោលភ្នែកទៅមើលសបកប្រេងកាឡាប្រេងខ្យល់ចិត្តផ្សេងរូបនេះគេហៅថាអារម្មណ៍រូបនេះរូបបារអារម្មណ៍ដែលយើងចំណាំនិយាយថាខ្ញុំមានអារម្មណ៍មិនល្អសោះតែប៉ុន្តែយើងនិយាយខុសទេតែអស់ក៏និយាយចឹងទៅរូបនេះប្រើនិយាយចឹងទៅហើយបើយើងនិយាយថាចិត្តខ្ញុំអត់ស្រួលសោះនេះនិយាយត្រូវចិត្តខ្ញុំអត់សុបាយសោះអត់ស្រួលសោះខ្ញុំដូចជាស្អុះស្អាប់ក្នុងចិត្តដល់តែបើយើងនិយាយអារម្មណ៍គឺអានេះភាសាត្រូវណារូបគឺអារម្មណ៍សលេងបុកមកតាមតាជាគឺអារម្មណ៍រសជាតិប្រៃជូរគឺអារម្មណ៍ដល់ពេលស្អីដែលមកប៉ះកាយយើងរឹងរឹងទុនទុនជ្រីអីហ្នឹងហៅថាអារម្មណ៍ស្អីទៀតហៅអារម្មណ៍ក្លិនហៅថាអារម្មណ៍5ណាដល់ពេលអារម្មណ៍មួយប្រភេទទៀតណាវាអត់មានទ្វារសម្រាប់ចូលមកពីក្រៅដូចគេទីឯងទេធម្មអារម្មណ៍ពេលដែលយើងបិទភ្នែកបិទតាជាបិទអីទាំងអស់មិនលឺមិនមើលมันหัดคลั่นมันប៉ះពាល់តាមកាយมันភ្លក់រសប៉ុន្តែក៏នៅតែមានអារម្មណ៍ចិត្តរបស់យើងនោះធ្វើការកន្លែងគោះក្បាលជ្រុំនឹងស្អីខ្លះទេរូបភាពក្នុងអារម្មណ៍มันយ៉ាងខ្ញុំគិតនឹងស្អីខ្លះទេអារឿងពីណាពីណៃជូនកាត់ដឹងឯណាណៃមកពេញទឹកពេញដីបុលពេញនឹងមួយរឿងហើយមួយរឿងទៀតមួយរឿងទៀតដូចរឿងភ័យយ៉ាងគិតបិទភ្នែកកដាលម៉ោងយប់ម៉ោង2 10ហើយនៅតែមានទៀតតើអាទាំងអស់នោះមកពីណាពីចំណែកដែលនាំបង្កើតវាកើតឡើងទី1កម្មឯណាអំពើឯណាដែលចិត្តធ្លាប់សន្សំអំពីអតីតកាលយូរលង់ណាស់មកហើយចិត្តរបស់យើងដែលធ្លាប់សន្សំអារម្មណ៍តាមភ្នែកតាមចមុះតាមត្រចៀកពីអតីតកាលពីជាតិណាណាយូរលង់ណាស់មកហើយ
អានោះជាបច្ច័យជាកំសួលនាំឲ្យចិត្តហ្នឹងបានចិញ្ច្រាំបានដឹងបានទទួលអារម្មណ៍វិលមកវិញហ្នឹងមួយណាអារម្មណ៍ខ្លះមកវាដុតកាលខ្ញុំយូរហើយមិនដឹងពីណាមកទេដល់ពេលមួយទៀតតើបានពីណាបានមកពីកំអែលរបស់អាចាស់ចាស់នេះតាមភ្នែកខ្ញុំបើកភ្នែកខ្ញុំឃើញរូបទទួលដឹងអារម្មណ៍ម្ដងមានពេលខ្លះបិទភ្នែកទៅយកនឹងទៅម្ដងទៀតទៅកាត់ខាងក្នុងម្ដងទៀតឃើញអានឹងម្ដងហើយមិនភ្លេចម្ដងណាឃើញហើយគិតផ្សារថ្មីទៀតចំណែកទី2គឺបានមកពីពួកខាងក្រៅខាងក្រៅឡើយនេះចំណែកទី1គឺមកពីណាមិនដឹងអាយុហើយចំណែកទី2មកពីអាពុនោះអាសំតាមអីរាល់ថ្ងៃនេះអានឹងទៅពីហើយម្ដងធម្មារកខ្លាយទៅជាធម្មារមចិត្តនឹងទៅពីម្ដងទៀតតាមមនោទ្វារម្ដងដបងចិត្តសោយវាតាមភ្នែកសោយវាតាមត្រចៀកសោយវាតាមកាយសោយវាតាមអីម្ដងកំអែលមួយសារទៀតភើមួយសារទៀតសោយម្ដងទៀតតាមគូក្បាលដូចគោតាពីអៀងស៊ីតាមមាត់ហើយម្ដងដឹកតដេកក្រោលយប់ឡើងភើមកសារថ្មីគៀម្ដងទៀតនោះចុះសួរថាចុះពុំមនុស្សខ្វាក់ភ្នែកអាឡើយបើខ្វាក់ដីកូនឯងមិនខ្វាក់ទាំងភ្នែកទៅដើម្បីតែចំោះដែរមិនដឹងកើតរោគស្អីទេអត់មានដឹងខ្លួនឯងហោះអាត្មាថាអស់ចុះខ្វាក់ទៅភ្នែកខូចអស់ទាំងពីកើតមកបិទចិត្តឈឹងมันអាចឆ្លោះរូបបានទេតិចនេះខូចពីកណ្ដាលទៀតមិនដែរចេះលឺសលេងអីគេអន្តាតនេះនេះដូចកើតថាអន្តាតដាច់ទៀតថាអញ្ចឹងចុះថាអន្តាតនេះក៏ដឹងឯដែរអន្តាតនេះចៅរត់បានទេចំោះក៏អត់ទៀតដល់ពេលកាយវិញស្ពឹកស្ពឹកដឹងខ្លះអត់ខ្លះថាយ៉ាងចោះសល់មួយដែរកាយវាមិនដែរមនុស្សវិញណាអត់ទាំងអស់យ៉ាងដូចឈើអញ្ចឹងសួរថាតើពួកគេនឹងចេះយល់សពអត់ចុះចុះដែលអាត្មានិយាយខាងដើមមិញហ្នឹងអារម្មណ៍តាមមនោទ្វារមកពីណាចំណាយទី1មកពីណាចំណាយទី1មកពីការសន្សំអៃដយូលងណាស់មកហើយនៅតែមានការយល់សពអញ្ចឹងចាំបើពួកគេនឹងមានទ្វារនឹងមានអីអីអញ្ចឹងទៀតខ្វាក់ភ្នែកនៅតែជានៅកាយនៅអីអញ្ចឹងតែយល់សពអត់យល់សពខ្ញុំយល់ទេធម្មជាតិនៃចិត្តហ្នឹងវាចម្លែកបន្តិចសភាពរបស់វាហ្នឹងគឺនិយាយបើថាវាកើតអញ្ចឹងហើយរបៀបដូចចលែនអញ្ចឹងអាត្មាឧបមាដូចចលែនអាសត្វចលែនហ្នឹងស៊ីដីទៅណាស៊ីចូលពោះជុះតាមក្រោយបើកើតជាសបុកទៅជាដីស៊ីទៅហ្នឹងទៀតខ្ញុំយល់ពីបំណងដែលអាត្មាពុំនិយាយទេចង់និយាយពីសត្វចលែនណាសបុកនៅដីស៊ីដីសបុកដីស្អីក៏ដីស៊ីចូលពោះក៏ដីចុះមកក៏ដីស៊ីអាដីហ្នឹងទៀតធម្មជាតិនៃចិត្តហ្នឹងរបៀបអញ្ចឹងសោយអារម្មណ៍បកើតអារម្មណ៍សោយអារម្មណ៍បកើតអារម្មណ៍ទទួលអារម្មណ៍ពីតាមភ្នែកតាមអីឆ្នៃអារម្មណ៍បកើតអារម្មណ៍ហើយសោយទៀតត្រឡប់តលឹងពេញទឹកពេញដីនឹងសភាពរបស់ចិត្តហ្នឹងគឺអញ្ចឹងវាមិនចេះអស់អារម្មណ៍ទេវាក៏មិនអស់អារម្មណ៍ទេខ្ញុំកំភៃដល់ពេលអញ្ចឹងការយល់សពអ្នកណាក៏មានដែរតែមិនដឹងថាពួកអ្នកខ្វាក់ភ្នែកយល់សពឃើញអីណាសំណួររបស់កូនកណាមានវិជ្ជសំណួរមកទៀតក្នុងមួយជីវិតរបស់មនុស្សម្នាក់ម្នាក់តាខ្លឹមសារនៃជីវិតស្ថិតនៅកន្លែងណាសំណួររបស់ខ្ញុំល្អនេះ
សួរចាំមកមិនដែលសំណួរល្អមនុស្សខ្ញុំបើសិនជាយើងប្រៀបធៀបជាមួយយើងប្រៀបធៀបខ្លួនយើងមួយជាមួយនឹងសត្វដេឆានណាតើកន្លែងណាខ្លះដែលយើងស្មើនឹងសត្វដេឆានយើងប្រៀបធៀបកន្លែងស្មើសិនហើយចាំរកកន្លែងផ្លែកអញ្ចឹងខ្ញុំបើប្រៀបធៀបពីសម្បករាងកាយមនុស្សយើងដូចឆ្កែឆ្មាខុសគ្នាទៅរឿងសន្តានតើយើងថាយើងស្អាតថាយើងឯណាសន្តានថាយើងកើតជាមនុស្សសំណាងប៉ុន្តែឆ្កែវាពេញចិត្តអត្តភាពរបស់វាវាពេញចិត្តជើងបួនពេញចិត្តតិចវានៅវែងចេះមាត់វាស្រួចវាស្រឡាញ់អានោះវាកើតមកវាបានប៉ុណ្ណឹងវាស្រឡាញ់សុភាពបែបនោះខ្ញុំទៅសួរឆ្កែដែរឆ្កែណាចង់បានរូបរាងជាមនុស្សបើសិនមានឆ្កែណាមួយដូររូបរាងទៅជាមនុស្សទៅស្រឡាញ់មេឆ្កែវាមិនស្រឡាញ់ទេមនុស្សណាទៅសុំស្នេហ៍មេឆ្កែបានតោះឆ្កែឈ្មោះសុំស្នេហ៍បានវាកើតក្នុងអត្តភាពអីវាស្រឡាញ់របស់វាហ្នឹងបើនិយាយទៅថារូបរបស់យើងអត់វិសេសអីលើឆ្កែឆ្មាទេណាស់តែយើងទៅជាថារូបរាងមនុស្សគ្រាន់បើជាឆ្កែជាងឆ្មាស្អាតសង្ហាស្អាតទាំងស្អាតស្អាតទាំងហាតែគ្នាយើងនោះខ្ញុំដែរទៅសួរឆ្កែអត់មេឆ្កែវាដែរឃើញតារាប្រុសកូរ៉េណាស្អាតវាដែរស្រឡាញ់តារាកូរ៉េអត់អត់ទេហើយខ្ញុំទៅសួរឆ្កែឈ្មោះមើលវាដែរទៅស្រឡាញ់នារីតារាស៊ីស៊ីវាដែរទៅស្រឡាញ់វាដែរទៅពេញចិត្តរឿងកាយនោះដែរវាអត់ទេបើវាមានដំរីវាចង់មានដំរីតែជាមួយឆ្កែតែមួយគោវាមិនចង់ទេវាស្រឡាញ់វាប្រកាន់មាំនៅអ្វីដែលវាមានប៉ុន្តែយើងជាបែងថាខ្លួនឯងគ្រាន់បើជាងតែបើមើលទៅដូចតែគ្នាតាគុំឡើងពីទឹកដីភ្លើងចោលដូចគ្នានឹងស្មើគ្នាទេមែនទេមានសាច់មានឈាមដូចគ្នាយើងមានរោមតិចនោះមានរោមច្រើនទៅតែជាយើងខ្លីវាវែងអីចឹងទៅណាដល់ពេលចំណៃវិញយើងថារបស់យើងប៉និតសាងឡើងវាស្នាដៃធ្វើមកត្រឹមត្រូវប៉ុន្តែឆ្កែវាមានចំណៃរបស់វាអះរបស់យើងថារសជាតិធម្មពលចំរៀងកាយនឹងគ្រាន់បើជាឆ្កែឆ្មាឆ្កែឆ្មាវាសល់កាអីពីគេប៉ុន្តែក៏ជាអាហារដែរដូចតែគ្នាទេដូចនៅត្រង់ស៊ីហើយចូលអញ្ចឹងអាហារដូចគ្នាសម្បករាងកាយក៏ដូចគ្នាអាហារក៏ដូចគ្នាចុះប្រុសប្តី3យ៉ាងទៀតនោះបន្ទាប់ពីស៊ីហើយដេកឆ្កែក៏ដេកមានគូសកឆ្កែក៏មានគូសកចេញរកចំណីដូចគ្នាទៀតដេកមានគូសកចេញរកចំណីស៊ីចំណីដូចគ្នាទៀតឥឡូវមរតកនៃជីវិតធម្មជាតិនៃជីវិតស្អីទៀតជារៀបជាធិមរណៈងាប់ទៅវិញដូចគ្នាទៀតដូចគ្នាទៀតមានចិត្តដឹងអារម្មណ៍ស្រឡាញ់ស្អប់ដូចគ្នាទៀតដូចគ្នាទៀតដូចហ៎យើងស្រឡាញ់យើងស្អប់យើងប្រកាន់ហួងហែងវាក៏ស្រឡាញ់ស្អប់វាចេះខឹងវាចេះឆ្លោះដូចទៅយើងទៀតមិនឆ្កែឆ្មាឆ្លោះទៅមានអត្តពលតូចហើយបើមនុស្សឆ្លោះគ្នាមានអត្តពលធំមនុស្សឆ្លោះគ្នាងាប់ទាំងឆ្កែឆ្មាប៉ុន្តែឆ្កែឆ្មាឆ្លោះនេះឆ្លោះគ្នាមិនងាប់មនុស្សទេមនុស្សឆ្លោះគ្នាម្ដងងាប់ឯងឆ្លងផែនដីឆ្កែឆ្មាវាឆ្លោះតាណាវារំខានតាអ្នកស្រុកពី3ទៀះតាក្នុងឯងនេះបើមើលទៅយើងចង់ចាញ់ផងអីមើលទៅដូចយើងវាយ៉ាប់ជាងផងអីតើកន្លែងពិសេសរបស់មនុស្សនៅត្រង់ណាត្រង់ថាមនុស្សមានយោនិសោមនសិការគោក្របីឆ្កែឆ្មាគ្មានយោនិសោមនសិការទេមានត្រឹមតែមនសិការៈមនសិការៈហ្នឹងជាធម្មជាតិទិញច្រាមអារម្មណ៍បន្ទាប់ពីចិត្តទាញអារម្មណ៍ចូលហើយមនសិការហ្នឹងគឺបន្ទាប់ពីរូបបន្ទាប់ពីមានផាសៈសញ្ញាចេតនាឯកកតាជីវតិន្ទ្រីហើយមនសិការចេតសិកហ្នឹងវាធ្វើការទិញលើកអារម្មណ៍ហ្នឹងឲ្យចិត្តឲ្យប្រកបឡើងដល់ចិត្តក្នុងការអាកាត់ការភាពស្រឡាញ់ស្អប់ហើយតាមមនសិការចេតសិកគោក្របីក៏មានហ្នឹងដែរពេលដែលវាចង់ស៊ីស្រូវអញ្ចឹងក្នុងក្បាលរបស់វាគិតពីរឿងស្រូវរូបភាពស្រូវក៏ប្រកបឡើងឲ្យចិត្តចង់នោះគឺតួនាទីរបស់មនសិការៈចេតសិកប៉ុន្តែវាអត់មានយោនិសោមនសិការពាក្យថាយោនិសោមនសិការចង់និយាយថាតួបញ្ញាក្នុងការវែងញែកបែងចែកពីខុសពីត្រូវល្អអាក្រក់
ដែលជាហេតុនាំឲ្យសត្វមានគុណធម៌អត់គុណធម៌គឺវាអត់មានទេគ្មានយោនិសោមនសិការសម្រាប់បែងចែកមានភាពមានខ្មាស់ថានេះម៉ែអញអានេះបងអញអានេះប្រពន្ធគេនេះកូនគេអានេះគួរធ្វើនេះមិនគួរធ្វើនោះគួរជួយសត្វនេះគួរអនិតអត់មានអត់មានចឹងយោនិសោមនសិការមានក្នុងមនុស្សមានសម្រាប់ជាបាតគ្រឹះរហូតដល់ការត្រាស់ដឹងនៅអរិយសច្ចធម៌ទៀតតែគោកបីឆ្កែស្មាគេហៅថាអភ័ព្វបកុលប្រពន្ធត្រាស់តាន់សំដែងធម៌ទៅក៏មិនអាចត្រាស់ដឹងបានដែរបើទោះបីជាស្ដាប់បានថាប្រពន្ធនិយាយពីអីក៏អត់មានបញ្ហាក្នុងការត្រាស់ដឹងដែរសតិនិរិទ្ធដែលប្រពន្ធកើតតាន់អត់អាចត្រាស់ដឹងបានទេមានមួយនោះប្រពន្ធត្រាស់ដឹងថ្មីថ្មីបន្លំបុះមកដែរមកពីចក្រវាលដតីបន្លំបុះចង់បុះពេកដល់បីបុះប្រពន្ធដឹងអត់ឲ្យបុះទេទៅវិញថាអ្នកឯងទោះជាបុះទៅក៏មិនអាចត្រាស់ដឹងដែរអញ្ចឹងមិនគួរនៅក្នុងភាពជាអ្នកបុះទេព្រោះណៃនៅក្នុងភាពជាអ្នកបុះនឹងមានរឿងច្រើនទៀតនឹងមានរឿងនាំទុកទៅវិញហើយបើណៃនៅដើម្បីការត្រាស់ដឹងតែការត្រាស់ដឹងមិនមានដល់សត្វដេឆានទេព្រះអង្គនិយាយអញ្ចឹងអញ្ចឹងនៅជាសត្វដេឆានក៏អាចញ៉ាំងកុសលចិត្តឲ្យកាត់ឡាបានឋានសួគ៌ដែរព្រះអង្គមកបុះក្នុងសម័យព្រះមានមួយរឿងនេះនេះណាមានអញ្ចឹងសត្វវាអត់មានយោនិសោនសកាខ្ញុំវាមានកាមសញ្ញាអាហារសញ្ញាជីវិតសញ្ញាប៉ុន្តែអត់មានធម្មសញ្ញាដូចមនុស្សឬយើងនិយាយថាវាមានធម្មសញ្ញានឹងតិចបំផុតព្រោះការដែលលោកនិយាយថាសត្វមិនមានធម្មសញ្ញាលោកនិយាយដោយភាសាយេណយេណគុយយន័យទេចឹងនិយាយទៅដោយច្រើនដោយច្រើនសត្វអត់មានធម្មសញ្ញាទេប៉ុន្តែមិនដូច្នោះឡើយសត្វប្រភេទពួកខ្លះដោយពោលរិស័ទនឹងការប្រអងការជាតិមុនកំណាត់របស់ពពុទ្ធនៅចេះបែងចែកខុសត្រូវមានខ្លះដែរដោយសារអំណាចនៃកុសលកម្មនៃខ្លួនបានសាងមានកម្លាំងខ្លាំងពេកអញ្ចឹងខ្ញុំដូចក្របពូជនេះជាក្របពូជល្អប៉ុន្តែគេយកចោលកដាដីខ្សាច់កដាដីហួតហាយបើទូវាដោះមកពូជក្រៀមគ្មានទឹកគ្មានភ្លៀងគ្មានជីគ្មានអីក៏ដោយប៉ុន្តែដោយអំណាចនៃពូជនឹងវាល្អណាខ្ញុំទោះជាទៅក្នុងស្ថានទីដីយ៉ាប់យ៉ឺនប៉ុណ្ណាក៏ដោយនៅតែក្រាន់បាវជាដើមឈើផ្សេងផ្សេងដីសាអំណាចពូជនឹងវាល្អកំណើពោធិសត្វច្រើនតែដឹងពីខុសពីត្រូវបើទោះព្រះអង្គជាកើតជានាគកើតជាស្អីជាស្អីលោកដល់កើតជាគោកើតជាក្បីហ្នឹងតែនិយាយឡើយហ្នឹងផែញោមថាមិនទទួលទេតែមើលមិនសាច់តែញោមទេមកមានហេតុផលផ្សេងនិយាយញោមផ្សេងឲ្យញោមសម្រាប់ញោមអ្នកសួរខ្ញុំនិយាយញោមបានដឹងថាខ្លឹមសាររបស់មនុស្សនៅត្រង់មនុស្សមានគុណធម៌មនុស្សបើរស់នៅមានគុណធម៌ហើយចេះសាងប្រយោជន៍ដល់ជនដទៃនោះជាខ្លឹមសារចាត់ទុកថាខ្លឹមសារហើយនៃការរស់នឹងព្រោះបើយើងរស់នៅត្រឹមតែស៊ីដេកបិទភ្នែកងាប់ទៅវិញទៅវារកខ្លឹមឃើញខ្ញុំកន្លែងណាហើយតែខ្លឹមជីដេកស្មាងឆ្កែស្មាមានខ្លឹមដែរបុកមាត់គេឈ្មោះរបស់ខ្យល់ទេទេមានហើយក៏បាត់មានហើយក៏បាត់ទាំងនៅតែណាចាំថាអញមានទ្រព្យអញមានយសត្រឹមតែអារម្មណ៍ឯណាខ្លឹមប៉ុន្តែសេចក្តីល្អដែលធ្វើទៅហើយញ៉ាំងក្តីសុខដល់ជនតៃក្តីសុខដែលកើតដល់ជនតៃមានពិតមែនជនតៃបានសុខបានស្រួលបានអញ្ញមអញ្ញែបានផុតចាកទុកដោយសារទង្វើល្អរបស់មនុស្សម្នាក់ណាក្តីសុខនោះមានមែនមានមែនតែទូស្គាល់ថាមានមែនប៉ុន្តែស្អីស្អីមិញនឹងអត់មានទេចិត្តតែកុហកទេយោសាអំណាចកិត្តិយសគេឈ្មោះកិត្តិតែខ្លួនឯងអីតែខ្លួនឯងនោះខ្យល់ហើយក៏បាត់អត់មានខ្លឹមប៉ុន្តែក្តីសុខមនុស្សរបស់មនុស្សដែលកើតចេញពីចិត្តល្អរបស់យើងជួយសង្គ្រោះគេនោះណាការងារសុចរិតការងារជួយគ្រូគេនោះជាខ្លឹមសារនៃការរស់ដូចហ្នឹងខ្ញុំនៅមានច្រើនទៀតចាំមើលថ្ងៃណាអាត្មាឡាយលើកក្រោយនិយាយរឿងនឹងបន្ថែម
ណាសូមសួរមួយតើប្រពុតបច្ចេកពុតព្រះរហន្តមានកម្រិតលំដាប់នៃការត្រាស់ដឹងយ៉ាងដូចម្ដេចដែរអត់មានកម្រិតនៃការត្រាស់ដឹងយ៉ាងដូចម្ដេចដែរទេញោមការត្រាស់ដឹងតែមួយទេដូចតែគ្នាគឺថាពលត្រូវបណ្ឌិតពៀនដូចគ្នាស្គាល់ច្បាប់ធម្មជាតិដូចគ្នាពលត្រូវច្បាប់ធម្មជាតិដូចគ្នាដូចគ្នាមកប៉ុន្តែភាពជាប្រពុតមានភាពពិសេសបតុកលើពីនឹងដែលភាពពិសេសជាងនោះមិនចាំបាច់សម្រាប់ពួកយើងទេអញ្ចឹងខ្ញុំប៉ុន្តែប្រសាងពុទ្ធមានអានឹងដើម្បីយកមកប្រាឲ្យចេញជាប្រយោជន៍គេហៅថាអាសាធារណញ្ញអាសាថាអាសាធារណញ្ញនឹងតកតងនឹងញាណរបស់ពុទ្ធភាពពិសេសរបស់ពុទ្ធខ្លះខ្លះដែលមិនមានដល់សាវកទេដោយការស្គាល់ឧបនិស្ស័យសត្វទាំងសាវកស្គាល់ទេសូម្បីតែភាសារីបុតអញ្ចឹងលោកអ្នកត្រាស់ដឹងណាលោកទៅប្រោសណាម្នាក់លោកមិនដឹងថាតើនឹងនិយាយធោះអីបយលអីទេមិនដឹងថានឹងសមអីមកទេតែពុទ្ធដឹងច្បាស់លាស់មកថាណានឹងគួរបយលធោះយ៉ាងម៉េចសន្សំអីមកភាសារីបុតអត់ដឹងឡើយកូនសពបបភាសារីបុតនៅជាមួយភាសារីបុតរាប់ឆ្នាំភាសារីបុតឲ្យកម្មដ្ឋានអីក៏មិនត្រូវដាក់អីក៏មិនត្រូវដាក់អីក៏មិនត្រូវដល់ពេលមកជួបភាសាពុទ្ធបងដឹងឃើញតែម្ដងដឹងគួរបង្រៀនបែបនេះពួកលោកធ្លាប់សំអីត្រូវបញ្ចូលអីព្រះពុទ្ធមានភាពពិសេសនឹងជាដើមដែលព្រះបច្ចេកពុទ្ធនឹងព្រះសារីបុត្រគ្មានឡើយមិនមែនមានតែមួយនៅមានច្រើនទៀតអ្នកអាចបរិយាយអំពីសភាពរបស់ព្រះបានតើតើបុគ្គលអស្ចារ្យអាត្មាមនុស្សដឹងខ្លះខ្លះតិចតួចបំផុតមិនអាចទៅនិយាយពីគុណពិសេសរបស់ព្រះថាយ៉ាងម៉េចយ៉ាងម៉េចទេបានត្រឹមដឹងត្រុសត្រុសចាំមានពេលក្រោយទៀតតាមអាត្មាបន្ថែមចម្រើនពរញោមប៉ុណ្ណឹងសិនចុះបិទកាឡាយព្រោះឡាយមកយូរដែរហើយញោមសួរច្រើនចាំមានពេលក្រោយទៀតអាត្មាធ្វើកាឡាយញោមមានសំណួរឲ្យញោមចូលសួរចម្រើនពរលាអាត្មាសកាលាលោកម្ចាស់គ្រប់អង្គ